Nhật nhôm khách gọt chôl chật sạp riêng bà em. Ê đó môn bác linh bác lục tê xin à riêng bà ấy. Bánh bà chân bà em bán sạp ạ thma bà đá bìm sko bà đá. À nâng về ai bà em nhôm đại ở mạc lô đông dù lấy tức nôm bà em là môn. Bánh nó xâm khán à riêng xâm đấy. Bà em mình bà em ấy vì mình xâm khán ấy xâm khán ạ tình này. Bà tha sạp bàn dồn bàn tự tùl dồn bàn là nâng ok á. Ê bà tha tê tâu xâm lên bà em bà nà sạp mình dồn là nâng ọt bà giao cho đây. Bì bố tực chất nè sạp nâng vơ ọt đôi khăn yê tê. Nhiệt nhôm khlác gọt chôl chất nh chê. Nhôm khlác gọt chôl chất nh chô. Nhưng bà có bà chia sạy ọt trâu tê. Bà có bà chia sạy nè sạp mình trâu tê. Ở chùm non bút tờ cá là tổ lão ba sọ khăn nha gọt pram rôi nè. Rốt tờ rôk bệnh rê và tạch thề đò lúc ọt xâm đánh thôi nụ khăn bù lúc chân khỏi nà tê gom tê đài. Đó là bêl rốt mờ rôk bệnh sởi bốt lúc xâm đánh. Xâm đánh á bì thóm. Đó là xâm đánh á bì thóm để dèm bì chất chê tờ sắc rút nụ biên chân tớ ấy. Đó là bêl vì sai dương vừa. Từ tuôn dục toàn bán, đó là bê lục thì thôi chứ đâu sẽ đạp mình bán. Đó là sẽ đạp mình bán là ưu tiết cho lục xây ấy chẳng là tê xin à tê ấy thôi chứ đâu ấy chứ đâu. Này dây sẽ đạp mình bán sao? Thôn khăn nâng lục như dây áp bị thuộm. Rốt mà rô bê hà non lục xâm đánh thua bà sốt. Bạn là xâm đánh tích là môm chóp là ưu tiết cho lục xây chứ đâu tê xin à tích chóp. Bán là rốt tự chú bê xa mà xa mà bốt bán bà ông xâm đánh thà. Khân ông lộn ni. Bọc quân đài kê mình trâu nâng tía cư mình miền lời. Nên nhận nhôm kết mở. Ất xâm đánh xó kê tha lộn chân. Đó là xâm đánh thôi chữ bếch kê tha lộn tê xa đạp mình bàn. Đó là tê xa na ôi xa đạp bàn hơi hiện khlấy. Kê tha lộn ni chân tiết tê hề về nhưng về thấy. Kê nếp có ập chất trâu thì. Chẳng nẹ ná có kê nâng tía đây. Ất thơ ma ní có kê nâng tía. Ta xâm đây à cọ lầm mang lầm mọc bà nắng nâu ta kê nâng tìa. Lô khla tê phá em nâu ta kê chê bà chò. Ở đó là bu hai mần tê xót kê tha lô đi lùng ngung âu mai bu chan tạ bai kê chê lưu riêng. Đó là bê tê xa nà nhây chá lan kê tha lô đi tê lọ tỏ tỏ vên bê bà khlây lầm muôn lọ mầm. Nè về chân nè nè sạp bà ba mên tên bà nà tiên dạ tuôn thân nằm bò chò lọ sọp. Sọp mong dây dây nâu khai tạ kè quá. Bạn thay dây dây đâu khát nè đấy. Thầy prom ai nè phụt khá nè tiết. Tôi bà pin nè prom nè. Mà mục prom. Mục nè mục chạc của tôi lê. Mà không nhốm mục nè. Nè ưu thì ho đấy. Nhốm anh nè thơm ma mình nè. Nhốm anh mình chạc thế mục nè. Vậy chắc mặt đông nè. Mình chỉ bè ong ca ấy ghê vào nè nhốm. Ô mình khá là đai hai đôi tạc cao. Thông ai chẳng ai cho rộp anh khá nè bà nè. Chẳng nô. Sọt khá nê tầng ơ nhôm. Chẳng bàn thà nẹ ná có kê chê đầy. Ờ, bà xa má xăm bút bà ông cư chi ạ kẹ bà côl vông châm non bà kê bọt chê bà ông thịt. Đôi chi ạ cao xa cạ bà em ấy khăn bà chê bà. Chọn kia thà pram rôi kia thà chê bà. Nẹ ná có kê chê đầy. Ờ, cho tầm rõ mặt thầm má rương ấy mần ai kê chê. Vâng thì dây tao cái tha lộn này tê xa nàm phá em trên cho đòi dây phá em cái tha phá em bê chẳng thức. Cứ nó góp chất mình trâu thì. Nẹ tha này tôi là ngọp mong bàn lên tha bà nâu rút nâu ta tha chẳng. Ây xa mai ở lâu này tiết. Xa bố trên kê nẹ cho này em lộn. Cái tha bố lộn xuống là. Sài cầm thơ sài cầm thơ riêng thô an tình tôi chết tê xa nà. Đã ta vô lùi kê xuống lộn. Mà là hốt đó nè khá kì cho thật lộ nông tê xa nạ bọc bạc dây ta. Ây chì bì xe à bạc xây kê cho nam chê lộ à cho thong diêm nông. Nghe nế? Kì tha lộ xrùl. Xrùl cho ngọp nông lộ bài là nghe chăn bán xrùl lộ. Nghe nhé? Xrùl à? Cả ra ok chôl một cao xrùl lộ. Nghe nhé? Ây bái ta bì bê lê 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 bê à sợ có câu anh chàng có câu có áo xe liệm cao sửu lộn bà đã buồn lộn sửu là chẳng đánh vào đây ôi tôi buồn ngọt nha tao ôi tôi sửu nổi vọt ngọt nha tao
Nói chân nên lúc nó chân nên sọp cực bạp giang. À rừng chân nên lúc nó mến là mần đu hơi nhóm tăng kép có chơi chân nên lúc đấy. Anh nhận nhóm chân sẽ đập rừng kép chân nên lúc ấy. Một nâng chô đo lâu cảm bởi thi bọn dương dương nịt tiên rừng khá lạc đâm bay ai mần đu đập bạc kai chân nên lúc nó bị cha ra nàn tích. Lớ khỏi cầm ai chân nên. Kẹp nâng về nâu sạch mùi sạch nâng nâu khăn vọt. Thỏa mà đa vọt về miền sạch nhớ mà sạch tức ố. Miền đồn nâng miền sạch tức. Đó là bê là hỏi kì là bị tức máu tung nâng sạch chúc. Đó là tung nâng sạch chúc kì khơi lô khlùm chú bố. Kì thay chôm lô ọt nâng thơ ấy chê. Kì khơi lô khlùm chú bố chân tứ. Bạn bà hai mà máu lô đa mù vĩnh. Đào mà vĩnh bàn bái anh kẹp cái cực thật chung. Lúc này ọt mình thơ càng nghe ấy rớt với. Còn đó móng khlung dịp bố căn tập bàn mũi. Và hai mà móng cả lạc móng mà vĩnh bàn bái ấy bình bát. Anh kẹp năng thao anh chọn cao chỉ lô. Anh kẹp cái thác cao chỉ lô xua lần bạch thơ xa ấy đi. Đó móng cái thăm móng bấy tay anh khuôn móng buôn bố thông mà năng ná kê nhau. Bà xong á. À thơ má thầm bên bà xong ấy cứ lô. Lột nhung. Lột hơi bật sóng tầm bùi. Đó là bê lột chan hơi chạm bài. Chạm tới mòn về màu xì. Đoàn cái cực trông anh tha lột lôi. Tam bất lột ăn chương mòn tiết. Mòn về ọt miền đào tầm bánh bạch như anh tích ấy. Lên chan tầm xoay bị lột. Nên cái ọt ớt lột ăn chương mòn tiết nhau mà. Lưu ấy dây bụng. Nâng à. Cái bởi thầy chông anh cực thầy lô khoan bao tam bất lô chết đau hót bàn bài mà muốn bàn bài hót. Đó là bên môn nó đi ọt miền thơ ấy gió lên trăm xoay chiếc bì lô mà. Ú, ai thầy lô khoan bao lô ăn chiếc môn tiết. Ú, chẳng anh chọn cao chì môn. Cái bởi thầy anh chọn cao chì môn. Đó là môn nâng việc cầm phung ở chắc bái sạp tại chạy bì nà mà. Đánh khám môn, môn nâng ruột bà phát bà phinh. Ta đá môn, ta đá bài bì môn à. Đó là chân kẹp nâng cực chúm, anh tham món nâng ọ chá. Món ọn chiếng sky tiết. Ừ, à chân anh cao chi sky anh. Nè chọn cao chi sky. Đó là bê cao chi sky, sạp à miên bò rõh mà nẹ đào máu. Bò rõh mà nẹ đào máu, miên tà bóng, miên ấy sky. Sky nâng vì nhìn thông minh bị ổ khăn. Bò rõh nâng tiên tà bóng lắng, đạp bì bây tà bóng sky nó ruột chết ngọt. Bạn kẹp cực tiết chôm anh thà. À mà nụ nâng khoan ba. Ơ ai thà sky nâng khoan ba. Lâu on chương. On chương nư. Thế thế nó. Nâng là lâu mà cao chì mà nụ vinh dân. Đó là cao chì mà nụ. Nâng kẹp kì bật nà là hốt nhóm á. Đó là mà cao chì mà nụ. Mà nụ nâng. Quay sky nâng ruột bát hơi. Xá bát tạo đá. Nâng côi nâu. Nâu nâng mọt tạp bèng. Đó là nâng mọt tập bén sạp ta ngươi à rùi nâng bê mau bì nà với rôm lệch rôm bê cao hào tùm có ai là cái chìa nó. Mà nụ nâng kì trăm ăn bán kì đào chênh kì thẳng à rùi ní rùm khan mến. Sạp bằng kẹp kì cực thạch chông ai thạc cao chì mà nụ khoan ba mà nụ nâng on chênh rùi tín. Chanh rùi khơi nhớ khoan là rùi rôm tích ruột bạc. À chăng on chênh rùi. Sắp à, rồi nâng về hai lệch hai cát mà khá bài mọt một kẹp nó liền đát chạp rồi chôn khá nông buộc bát. Bàn kẹp nâng cất thật chông anh thà rồi nâng ọ cha tam bất on trên anh kẹp tiến. À chẳng kẹp nâng cất thật hơi nà đôi nà về một đôi cầm nào dương ở dương kẹp nông kẹp. À mấy cái đó ơi ta sọc xuống cứ nâu nắng em bạch tao hơi nà đấy. Nâu cao một kẹp tốt là ngay nâng ọ toàn chìm nữ hông. Cứ nói nhiệt nhôm cực mơ. À chẳng bàn thà. Sẽ cái đây bà thân à nâng. Ca chẳng này anh ca chẳng bàn nâng. Mình chẳng bùa tay mà nô. Tăng kép có về chẳng này anh có về chẳng bàn nâng. Đôi nẹ khá lạc đài chẳng này anh lột nâng. Thà bùa lột sẵn nọc bùa lột xua là chè cho nâng. Bà chẳng xạ chẳng đắng tôi là mọc bùa khuôn anh. Ây mà nô dương cực khá nê nâng tay anh thì chẳng là o. Chẳng ơ nhiệt nhôm nẹ ná có chẳng là o đây. Ta nẹ miên của chong là o, nẹ kro của chong là o. Nâng anh cúi bọt một cát bên không? Bọt một cát bên nó gì? Ấy bên cát sở đâu? Ấy đáy sở bè chọc bê tùm lẹ. Và nó tùm lẹ bà thai chú mót cho tụi đầy dân. Còn mà là biếp tiên cả thọ xa lá bò linh. Păng, păng, păng nâu nâng. Ấy bụng chê tích mà. Anh dây nâu ta kéo á, mình dây nâu nê đấy.
អត់ អី ទេ ចង់ បត់ កើត ពេន ពេន កើត សដោក សំខាន់ ឲ្យ តែ យើង អង្គុយ ស្ដាប់ បាន មិន មែន នឹង ស្ដាប់ ធัว ត្រូវ តែ បត់ ជើង កុំ ឲ្យ បាប មែន ទេ ចុះ បើ យើង ចុក ជើង យើង មិន ប្រែ អញ្ចឹង មែន ទេ ញោម សម្រួល លេខ យ៉ាង ណា ឲ្យ បាន ស្ដាប់ ស្ដាប់ ឲ្យ បាន ហើយ បើ អ្នក ឈឺ វិញ ដេក ស្ដាប់ ក៏ បាន ដែរ ដេក ស្ដាប់ ក៏ បាន អង្គុយ ខ្ពស់ ជាង លោក ក៏ បាន ដែរ អា នឹង បើ អ្នក ឈឺ នឹង មាន ករណី លើក លែង ចឹង ដែរ តែ បើ មិន ឈឺ ហើយ អុយ ឯង ឈឺ ហើយ ដេក ស្ដាប់ អា នឹង ងាប់ ទៅ ដឹង ពស់ ថ្លាន ហ្មង ញោម អា នឹង ប្រយ័ត្ន ប្រយែង កន្លែង ហ្នឹង តែ បើ មាន អាពាធ អត់ បញ្ហា ទេ អា នឹង អញ្ចឹង ណា ញាតិ ញោម មាន ករណី ពិសេស ចឹង ដែរ មិន មែន ថា ឯង ឈឺ ហើយ មាន មក ស្ដាប់ ធัว ទេ ស្ដាប់ នឹង អង្គុយ មិន កើត ទេ បាន អា ដេក ថា ដេក ក៏ បាន ដែរ ញាតិ ញោម ឲ្យ តែ ស្ដាប់ បាន អា នឹង អញ្ចឹង ទេ ហើយ មនុស្ស យើង គ្រប់ គ្នា តែ តែ ចង់ ល្អ ទាំង អស់ គ្នា ប៉ុន្តែ អំពើ ល្អ នោះ មិន មែន ចេះ តែ បាន ទេ ទោះ ឲ្យ យើង ប្រព្រឹត្ត ធ្វើ ល្អ ដោយ កាយ ដោយ វាចា ដោយ ចិត្ត បុគ្គល ដែល ប្រព្រឹត្ត អាក្រក់ ដោយ កាយ ដោយ វាចា ដោយ ចិត្ត អ្នក ប្រាជ្ញ ទាំង ឡាយ ហៅ ថា ពាល ពាល ហ្នឹង គឺ ល្ងង់ ទុ ចិន តតៈ ចិន តៃ គិត អាក្រក់ ដោយ ចិត្ត ទុ ភា សតៈ ភា សៃ និយាយ អាក្រក់ ដោយ វាចា ទុ ក៏ ដាក់ កម្មការី ធ្វើ ការ ងារ អាក្រក់ ទាំង អស់ គិត អាក្រក់ និយាយ អាក្រក់ ធ្វើ អាក្រក់ អា ហ្នឹង ពាល ហើយ ឲ្យ ដូច សប ថ្ងៃ នេះ សបោ ពាល ហើយ ញោម គិត អាក្រក់ និយាយ អាក្រក់ ធ្វើ អាក្រក់ ដឹក នាំ អាក្រក់ ថែម ទៀត ញាតិ ញោម ឲ្យ គេ ជឿ តាម ឲ្យ គេ យល់ តាម អញ្ចឹង បាន ថា មនុស្ស យើង បើ ចង់ ឲ្យ ខ្លួន ល្អ ហ្នឹង ទល់ ល ខ្លួន ឯង ប្រព្រឹត្ត ល្អ ដោយ កាយ ដោយ វាចា ដោយ ចិត្ត ឃើញ ទេ សុចន្តតៈចន្តីគិតល្អដោយចិត្តសុភាសតៈភាសីនិយាយល្អដោយវាចាសុកដៈកម្មការីធ្វើល្អដោយកាយទៅទៀតណែល្អក្នុងផ្លូវ3ហ្នឹងអាហ្នឹងគេហៅថាបុគ្គលជាបណ្ឌិតដែរគឺអ្នកចេះអ្នកដឹងអ្នកយល់បុណ្យបាបគុណទោសហើយបើថាគិតអាក្រក់ធ្វើអាក្រក់និយាយអាក្រក់អាហ្នឹងពាលហើយហើយដោយកូនចៅកងយាយម្ចាស់បុណ្យមានសទ្ធាជ្រះថ្លាបានធ្វើបុណ្យបច្ច័យ4អត់ចម្រើនបជនទេចម្រើនបជនដែរទាំងកងទាំងយាយមានដាពុស្ដា7មេទៀតជូនចំពោះអ្នកមានគុណហើយមានទៀនប្រេងចំណាំព្រះវស្សាប្រគេនប្រសង់គង់នៅក្នុងវត្តម្ដុំនេះហ្នឹងហើយអញ្ចឹងបានថាបុណ្យនេះគឺបុណ្យខែភ្លឺបុណ្យខែភ្លឺមិនចាំបាច់ដល់ខែភ្លឺបានភ្លឺមែនទេសំខាន់ឲ្យតែម៉ែឪឲ្យនៅរស់អាហ្នឹងបុណ្យខែភ្លឺហើយបើទោះបីជា15កើតពេញបរមីក៏ដោយបើម៉ែឪអត់រស់នៅអាហ្នឹងគេហៅថាបុណ្យខែងងឹតអញ្ចឹងបុណ្យវាមាន2និយាយដោយសង្ខេបបុណ្យខែភ្លឺ1បុណ្យខែងងឹត1បុណ្យខែភ្លឺគឺធ្វើបុណ្យពេលដែលមាតាបិតានៅមានជីវិតហើយញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដឹងហើយថាមាតាបិតានេះគឺជាអ្នកមានគុណហើយគុណនឹងធ្ងន់កណនីមិនបានទៀតហើយសូម្បីតែយើងធ្វើបុណ្យប៉ុណ្ណេះ10 20ដងក៏មិនអាចសងគុណមាតាបិតារួចដែរព្រះសម្មាសម្ពុទ្ធព្រះអង្គមិនតន់សម្ដែងថាគុណមាតាប្រមាណបិតាប្រមាណអត់និយាយទេគ្រាន់តែអ្នកប្រាជ្ញខ្លះលោកប្រៀបធៀបកាលប្រវត្តិពុស្ដា7មេនោះកាលវស្សាទី7ព្រះអង្គចាំវស្សានៅឋានតាវតឹងនោះកាលព្រះអង្គគង់ចាំវស្សាក្នុងឋានតាវតឹងនឹងគឺគោលបំណងរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទៅសម្ដែងធម៌ប្រោសពុទ្ធមេដាមេដាព្រះនិយាយពាក្យឲ្យងាយស្ដាប់ថាម៉ែរបស់ព្រះមេដាព្រះឬក៏ម្ដាយព្រះនឹងកាលពោពោះព្រះអង្គ10ខែយើងគ្រប់គ្នា9ខែ10ថ្ងៃហើយអ្នកខ្លះកើតគ្រប់ខែគេថាកូនគ្រប់ទឹកស្រុកយើងឥឡូវហ្នឹងកូនណានិយាយមិនស្ដាប់ប្រាប់តាមគេថាកូនគ្រប់ទឹកបានន័យថាវាមិនតាន់គ្រប់10ហើយដល់ទៅពេលព្រះសម្មាសម្ពុទ្ធ10ខែហើយព្រះអង្គគង់ក្នុងផ្ទៃមេដាព្រះអង្គអត់មានប៉ោងពោះដូចយើងសពថ្ងៃទេគឺរៀបស្មើធេងណែមេដាព្រះពោពោះព្រះគឺរៀបស្មើពោះអត់ប៉ោងដូចយើងទេហើយមេដាក៏លើកមើលទៅឧត្តរពោះហ្នឹងឃើញកូនច្បាស់ចេះក៏លើកមើលក្នុង
ក្បាលពស់ហ្នឹងគឺឃើញកូនច្បាស់ចេះនឹងមេត្តាព្រះហើយព្រះអង្គប្រសូតភ្លាមចេះដើរ7ជំហានឆ្ពោះទៅកាន់ទិសឧត្តរបានឧទានវាចាអកោហមស្មិលោកាសសេថោជាថោអមស្មិលោកាសអាយមន្តមេជាតិណថេទាននេះបណពវអីចឹងអាត្មាអញជាកំពូលនីលោកជាបុគ្គលប្រសើរជាងគេពិសេសជាងគេក្នុងលោកជាចម្បងជាងគេទាំងអស់ក្នុងលោកចឹងទៅជាតិនេះជាជាតិចុងក្រោយរបស់អាត្មាអញនេះតទៅអាត្មាអញលែងកើតទៀតហើយឃើញទេហើយប្រសូតព្រះមកបានតែ7ថ្ងៃឯងសោយវិលាល័យពាក្យសម្ាញ់ថាស្លាប់ប្រសូតបុតបានតែ7ថ្ងៃស្លាប់ហើយអ្នកមិនដឹងថាចុះហើយម៉ែព្រះអីអាយុខ្លីម៉េះតាមពិតមេត្តាព្រះពុទ្ធគ្រប់អង្គទាំងអស់ឲ្យតែប្រសូតទួព្រះសម្មាសម្ពុទ្ធហើយ7ថ្ងៃត្រូវតែស្លាប់អញ្ចឹងណាមកអញ្ចឹងសំនួរគេដាក់ទៀតថាយ៉ាងម៉េចបានចាំបាច់ត្រូវតែស្លាប់ចាំបាច់ត្រូវតែស្លាប់ហ្នឹងអាចេះញាតិញោមដោយសារតែប្រសិនបើប្រសូតបុតហើយ7ថ្ងៃនឹងមិនសោយទីវង្គតមិនស្លាប់បើប្តីទៅដេករួមរស់ជាមួយប្តីនឹងបែកក្បាល7ភាគនេះអស្ចារ្យអញ្ចឹងហើយបើមានកូនទី2កូននឹងកើតមកបែកក្បាល7ចំណាត់ទៀតអញ្ចឹងពុទ្ធទំនៀមព្រះសម្មាសម្ពុទ្ធគ្រប់អង្គឲ្យតែប្រសូតហើយគឺមេត្តាត្រូវតែ7ថ្ងៃស្លាប់អញ្ចឹងតែម្ដងហើយញាតិញោមបាច់សង្ស័យទេឃើញណាហើយស្លាប់ហើយត្រូវតែទៅកាន់ឋានដុសិតទេវតាជាន់ទី4គ្រប់ព្រះទាំងអស់មិនមែនមានតែព្រះសមណៈគោដមយើងទេគឺគ្រប់ព្រះទាំងអស់អាហ្នឹងអាត្មានិយាយប្រវត្តិពុស្ដា7មេនឲ្យញោមស្ដាប់បន្តិចជិះវៀងកំឲ្យញាតិញោមមិនបានយល់ហើយជិះចេះឲ្យយល់ថាពុស្ដាគេចេះធ្វើតាអញ្ចឹងប៉ុន្តែមិនដឹងរឿងរ៉ាវអាម៉េចហ្នឹងអាត្មាបច្ចៈកលែងនឹងជូនញាតិញោមស្ដាប់យកតបុនទៅចុះហើយដល់ទៅវស្សាទី7ព្រះអង្គយាងទៅចាំវស្សានៅឋានតាវតឹងតាមពិតមេត្តានៅឋានទី4តែព្រះអង្គនៅចាំវស្សាឋានទី2ជាន់ទី2អាម៉េចអញ្ចឹងរួចហើយព្រះអិននឹងឯងដឹងថាព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅប្រោះពុទ្ធមេត្តាហើយក៏ព្រះអិនទៅអរតនីសរិមហាមយាដែលជាមេត្តាព្រះនឹងឲ្យចុះមកឋានតាវតឹងតាមពុតឋានតោសັດនឹងវាល្អហើយតែវាតូចចង្អៀតដល់ឋានតាវតឹងនេះវាចន់ទី2ទៀបមែនតែវាធំទលាយហើយឋានតាវតឹងនឹងព្រះអង្គគង់ចាំម្សាគង់សំដែងធัวក្រោមដើមបរិឆត្តកៈព្រឹកហើយក្រោមដើមនឹងមានថ្មម្ដុំថ្មនឹងឈ្មោះថាកម្ពលៈសិលាថ្មនឹងចម្លែកអស្ចារ្យមិនដូចថ្មយើងឋានមនុស្សទេថ្មយើងឋានមនុស្សដល់បើដាក់ហាលថ្ងៃក្តៅចន់ទៅក្តៅជើងហើយរឹងដូចថ្មអដែលហើយថ្មក្នុងឋានតាវតឹងហ្នឹងធំណាស់បដោយ60យោជទៅទឹង50យោជកម្រាស់15យោជហើយក្នុង1យោជមាន16គីឡូញោមឯងគិតមើលហើយថ្មហ្នឹងដូចពូកអេប៉ុងអញ្ចឹងយកជើងចន់ត្រុតដកជើងឡើងស្មើវិញអដែលហើយទេវតាគាត់ណាស់ស្ដាប់ធัวកាលនោះសម្រេចធัว80កោដហើយព្រះអង្គទេសនា3ខែពេលមិន3ខែឋានទេវតាទេ3ខែឋានមនុស្សទេហើយព្រះអង្គសំដែង3ខែហ្នឹងអត់ឆាន់ជាងហាន់ទេអីថាព្រះអង្គឆាន់ហើយឆាន់ទៅមិនបើទេសជាប់រហូតព្រះអង្គនិមិត្តព្រះហ្នឹងមាន2ដល់ម៉ោងត្រូវទៅបិណ្ឌបាតព្រះពុទ្ធនិមិត្តកំពុងសំដែងធัวឲ្យទេវតា80កោតស្ដាប់ព្រះពុទ្ធមែនទេយាងនិមន្តទៅបិណ្ឌបាតហើយបណ្ឌបាតហ្នឹងមិនមែនបណ្ឌបាតនៅចម្ពូទ្វីបយើងទេបណ្ឌបាតនៅឧត្តរកោរៈទ្វីបឬឧត្តរកោរៈទ្វីបទ្វីបហ្នឹងគឺនៅក្រៅពីយើងយើងអានេះចម្ពូទ្វីបមនុស្សនៅចម្ពូទ្វីបយើងពួរពោះ9ខែ10ថ្ងៃមនុស្សនៅឧត្តរកោរៈទ្វីបពួរពោះតែ7ថ្ងៃឯងកើតកូនហើយហើយកើតហើយអត់មាននៅបាវដោះដូចយើងទេតែកើតហើយដាក់ចោលក្បែរផ្លូវហ្នឹងអ្នកណាដើរជួបទៅយកតែចង្អល់ដៃយលក់មាត់ទៅជក់ម្រាមដៃគេហ្នឹងទៅហោះដើរផុតទៅអាអ្នកជួបក្រោយឃើញអញ្ចឹងទៀតទៅយកម្រាមដៃដាក់យលក់មាត់ហ្នឹងទៅជក់ម្រាមដៃគេរស់ប្របណ្ណាប្របណ្ណីដែរទៅអ្នកផ្លាយពិសេសជាងចម្ពូទ្វីបយើងហើយនិយាយឲ្យចំទៅមនុស្សមកផែនដីយើងនេះនិយាយទៅថាតាំងពីអាមេរិកបារាំងកាណាដាអូស្ត្រាលីត្បិតតែចែកថ្ងៃចែកម៉ោងចែកពេលគ្នាមែនប៉ុន្តែគ្មានប្រទេសណាពោពុះ7ថ្ងៃកើតកូនទេចឹងមែនទេញោម
អញ្ចឹងសរុបឲ្យខ្លីមកគឺផែនដីយើងទាំងមូលគឺចម្ពូទ្វីបហ្មងព្រោះតាពូ9ខែ10ថ្ងៃហ៎ហើយដល់តែមនុស្សនៅអតរៈករទ្វីបពូតែ7ថ្ងៃឯងកើតកូនហើយហើយព្រះអង្គទៅបិណ្ឌបាតនៅអតរៈករទ្វីបបិណ្ឌបាតម៉ោង6ល្ងាចម៉ោង6ល្ងាចហើយទៅឆានអាម៉េចទៅអញ្ចឹងប៉ុន្តែព្រះអង្គទៅបិណ្ឌបាតនៅនោះដល់ពេលព្រះអង្គទៅបិណ្ឌឯនោះគេដាំបាយដាំអីឆ្អិនណាគេដឹងថាព្រះទៅបិណ្ឌបាតគេដាក់បាតព្រះអង្គដាក់បាយថ្វាយព្រះអង្គហើយប៉ុន្តែព្រះអង្គអត់ឆាន់ហ្នឹងវាហួសម៉ោងអញ្ចឹងព្រះអង្គនិមន្តមកឆាន់នៅចម្ពូលទ្វីបយើងម៉ោង8 9ព្រឹកណែវាចេះទៅវិញញោមបិណ្ឌបាតឯនោះម៉ោងប្រហែល6ល្ងាចដល់មកឆាន់នៅចម្ពូលទ្វីបយើងមកសោយនៅចម្ពូលទ្វីបយើងម៉ោង8 9ព្រឹកមិនតាន់ហួសម៉ោងណែបណ្ដាដោយអំណាចរិទ្ធព្រះអង្គឃើញអស្ចារ្យអញ្ចឹងណែញោមហើយព្រះអង្គឆាន់ចង្ហាន់សោយចង្ហាន់ហើយក៏ព្រះអង្គសម្ដែងអភិធម្ម7កម្ពីនឹងមានធម្មសង្កណីវិភាំងធាតុកថាបកលបញ្ញត្តិកថាវត្ថុយៈមកៈមហាបឋាននឹងសម្ដែងប្រោសព្រះសរីបុត្រចេះចាំមុនគេសាវកដែលចេះចាំព្រះអភិធម្មមុនគេគឺព្រះសរីបុត្រនឹងហ្មងហើយបានព្រះសរីបុត្រនឹងចាំព្រះអភិធម្មនឹងហើយសម្ដែងប្រាប់សាវករបស់លោក500អង្គចេះចាំទាំងអស់គ្នាទៀតហើយបានព្រះអង្គនិមន្តទៅឋានតាវតឹងវិញព្រះអង្គទៅឋានតាវតឹងវិញនិមន្តសម្ដែងធម៌ទៅព្រះពុទ្ធនិមិត្តក៏បានទៅព្រះពុទ្ធមែនទែនចូលសម្ដែងធម៌ដូចយើងឆាចូលរូបអញ្ចឹងណាញោមហើយទេវតា80កោតអត់ដឹងថាព្រះពុទ្ធមែនទែនព្រះពុទ្ធនិមិត្តអត់ដឹងរឿងហ្នឹងប៉ុន្តែអ្នកដែលដឹងមានតែមួយឯងគឺព្រះអិនព្រះអិនដឹងរឿងសពគ្រប់ព្រោះព្រះអិនសហស្នេតតាំងព្រះអិនមានភ្នែក1000ជ្រាបដឹងរឿងសពគ្រប់មិនថាភ្នែក1000ហ្នឹងភ្នែកមាន1000ភ្នែកទេណាមិនមែនអញ្ចឹងទេភ្នែក1000ក្នុងទីនេះគេចង់និយាយថាបើកលេខទៅណាគឺដឹង1000រឿងឧបមាថាកលេខទៅជើងដឹង1000រឿងកលេខទៅបូងដឹង1000រឿងអញ្ចឹងបានប្រអិនមានឈ្មោះមួយទៀតថាសហស្នេតាំងគឺមានភ្នែក1000ហើយព្រះអង្គសម្ដែងអភិធម្មហ្នឹងគឺលើកមុនហ្នឹងព្រះអង្គសម្ដែងញាតញោមព្រះអង្គថ្លឹងមិនថ្លឹងដោយអញ្ជើញទេថ្លឹងដោយញៀនព្រះអង្គមុនដំបូងព្រះអង្គចង់យកព្រះវិន័យសម្ដែងប្រោសពុទ្ធមេតាដល់ព្រះវិន័យមានចំនួន 21,000 ព្រះធម្មខន្ធដល់ថ្លឹងជាមួយគុណមេតាទៅចាញ់គុណមេតាបីដាលើកវិន័យចុះដាក់ប្រសូតចូលប្រសូតមាន 21,000 ព្រះធម្មខន្ធដល់ទៅពេលដាក់ប្រសូតចូលទៅថ្លឹងទៅចាញ់គុណមេដាបៃតាទៀតបានលើកប្រសូតចុះដាក់អភិធម្ម42,000ព្រះធម្មខន្ធដល់ទៅពេលដាក់ថ្លឹងជាមួយគុណមេដាបៃតាព្រះអង្គទៅស្មើជាមួយនឹងគុណមេដាបៃតាបានព្រះអង្គយកព្រះអភិធម្មនឹងសម្ដែង3ខែអញ្ចឹងបានអ្នកប្រាជ្ញទាំងឡាយគេរៀបរៀងច្បាប់ខ្លះថាមេដាបៃតាគុណនឹងមានចំនួន42,000គុណអញភ្លៀងបាបញាតញោមអត់មានលេចទេណាញោមហ្នឹងហើយមិនអាមិនអីឡើងមករោងនេះទាំងអស់គ្នាណាបាក់ទៅក្រោមនោះមិនទៅលើអីទេអេដូចតែជាក់តែជុំដល់ហើយលោកអើយលោកឃើញណាហ្នឹងហើយឥឡូវនេះមេឃភ្លៀងទៀតហើយមេឃរលឹមតិចទៀតហើយញាតញោមប៉ុន្តែញាតញោមចេះតែតាំងចិត្តស្ដាប់ទៅហ្នឹងហើយស្ដាប់បានប៉ុណ្ណាយោប៉ុណ្ណឹងទៅហើយសម្រួលអរិយាបទហើយញាតញោមអង្គុយក្រោមបើថាសើមអីរកកៅអីអង្គុយណាមានក្រេមានអីដែរហ្នឹងហើយអង្គុយទៅហើយអំបាច់ស្ពះអំបាច់អីទេមេឃភ្លៀងហើយអង្គុយធម្មតាទៅស្ដាប់ឲ្យទៅបានទៅហ្នឹងដាក់ដៃចុះទៅអំបាច់ស្ពះអំបាច់អីទេចាត់ទុកថាពួកម៉ាក់យោខ្ញុំបាច់ស្ពះបាច់ហ្នឹងហើយធម្មតាសំខាន់ស្ដាប់ឲ្យបានហ្នឹងมันសំខាន់រឿងនេះទេខ្ញុំឲ្យតែស្ដាប់បានយល់បានតែប៉ុណ្ណឹងគឺអត់បញ្ហាទេហើយមេឃហ្នឹងក៏ភ្លៀងចេះភ្លៀងទៅព្រោះអាត្មាដាក់បាសមកដែរនេះបាសនេះអញ្ចឹងយើងទេសនាទៅវាលឺគួរសមដែរក្នុងរោងហ្នឹងអញ្ចឹងអាត្មាចង់បញ្ជាក់កន្លែងហ្នឹងឲ្យអស់កុំឲ្យញាតញោមសង្ស័យដល់អញ្ចឹងទៅបានព្រះអង្គសម្ដែងអភិធម្ម7កម្ពីហ្នឹង42,000ហ្នឹងឯងបានអ្នកប្រាជ្ញទាំងឡាយខ្លះក៏ចងក្រងយកលំនាំតាមហ្នឹង
ថាបើចង់សងគុណមេត្តាបៃតាទោះតែធ្វើបុណ្យពុស្ដា7មេហ្នឹងហើយពុស្ដា7មេថាយើងធ្វើហ្នឹងថាសងគុណមេត្តាបៃតាថាអើធ្វើក៏ធ្វើទៅព្រោះយើងយល់លំនាំតាមហ្នឹងមិនអោយខុសទេប៉ុន្តែមិនមែនថាធ្វើអញ្ចឹងសងរួចដូចព្រះមែនទេយើងមែនព្រះឯណាគាត់ថាអើក្នុងនាមជាកូនមានកតញ្ញូតាធម៌ដឹងគុណមេត្តាបៃតាចេះធ្វើបុណ្យដាពុះស្ដាយអញ្ចឹងទៅហើយបើធ្វើពេលគាត់ស្លាប់មិនសូវស្រួលទៀតបើធ្វើគាត់នៅរស់អាហ្នឹងរត់តែពិសេសហើយពុះស្ដា7មេហ្នឹងបើទៅតាមទំនៀមទម្លាប់ខ្លះហ្នឹងគេធ្វើប្លែកទៅទៀតធ្វើប្លែកអ្មេចញាតិញោមគេនិមន្តលោក7អង្គប្រឡងធំ7បាទ7ស្រាក់7សម្ល7ឆ្នាំបាយ7ឆ្នាំលោក7អង្គផ្លែជ្រើមកអង្គ7គីឡូមិនចង់បានទេទេតែបើឲ្យក៏មិនដឹងបកកែយ៉ាងម៉េចដែរជាធំទៅធ្វើម៉េចណាតែស្អីក៏7ដែរហើយដល់ពេលលោកសោតពុស្ដា7មេហ្នឹងក្នុង1មេ7ដង7ដងវា7 វា49ដងសោតទៅលោកសោតលង្កោងចាំងយានីសោតហើយគេឲ្យ15000ម៉ែចិត្តងប់ចិត្តរស់អង្កាលនៅតកែវគេមន់អាត្មាទៅអញ្ចឹងគេដឹងថាអាត្មាចេះពុស្ដា7មេព្រោះពុស្ដា7មេអាត្មារៀននិយាយថាអ៊ូតក៏ថាបានប្រហែល7ថ្ងៃរៀន1មេខ្លះរៀន14ម៉ោងតែរៀងសាក់ផ្ទៀងមេមិនដូចលោកគេខ្លះនៅតិញនៅម៉ាត់ណាឡុងចាន់ឋានតិញម្ដងមាន5បតាត់វិញនោះមើលចុះមើលឡើងមើលឲ្យចាំហិចបတ်សភៅសូតាមចាំហិចតទៀតអញ្ចឹងមេខ្លះរៀនតែ4ម៉ោងឯងហើយដូចទេសនារាល់ថ្ងៃនេះមិនដែលមើលសភៅទេប៉ុន្តែឡើងក្រេចាប់មីក្រូយឹតយកហ្មងហើយទេសនាសឹងរាល់ថ្ងៃឥឡូវនេះស្អែកនេះទេសនានៅអង្គរបរិខានស្អែកទេសនានៅម្ដុំសាកគីទេសនាជាមួយដេចគុណដុងចាននីញោមណាចង់ទៅស្ដាប់អីអ្នកពេញអ្នកផ្សាកគីអ្នកគៀនស្វាយអីហ្នឹងទៅស្ដាប់នៅចិត្តផ្សាកគីទេសម៉ោង3ខានស្អែកហើយបន្តពីហ្នឹងទៅនៅមានទៀតព្រោះចូលក្នុងជីអស់ហើយឥឡូវនេះញាតញោមនៅខាងស្វាយស៊ីសុផុនស្ដាប់តាមពេចនេះជ្រាបជាដំណឹងឲ្យហើយថ្ងៃ15កើតខែភក្ត្របទហ្នឹងលោកនិមន្តទេសនាបិណ្ឌទី1នៅវត្តសរិមង្គលខេត្តបទាយមានជ័យមន្តអាត្មាព្រឹកមិញហើយអ្នកបទាយមានជ័យអ្នកស្វាយអីហ្នឹងបើចង់ទៅស្ដាប់អីទិញអីវ៉ាន់តូចច្រើនបន្តិចព្រោះឡានឡុងចន្ទថាមានកគូដាក់អីវ៉ាន់នឹងឲ្យឡានមុនដាក់អីវ៉ាន់អត់បានទេខ្ញុំឡាននេះប្រកេនកកឡាស់តោនក៏យោមកតោនក៏យោអត់ចេះប្រកែកអីទេឲ្យច្រើនកាលណាសងំកាលហ្នឹងហ្នឹងហើយមិនចេះប្រកែកអញ្ចឹងមែនទេម៉ែនោះហ្នឹងឲ្យញោមសំឡាញ់អាត្មានៅកំពង់ជ្រៃចិត្តបានណាខ្ញុំហ្នឹងឲ្យញោមធូរអាត្មាដូចម៉ែឪបកើតអញ្ចឹងចិត្តបានណាខ្ញុំអើយបានហូបអីឆ្ងាញ់ដែលគិតកូនទេប៉ុន្តែថ្ងៃណាទៅជួបអីអូមកឆ្ងាញ់អើយហ្នឹងហើយរួមបានទេញោមចិត្តបានមកហើយប៉ុន្តែមិនតាន់ទៅដល់វត្តអាត្មាម្ដងឯងមើលថ្ងៃណាតំណេចង់ហៅគាត់ប៉ាវគាត់ទៅវៃចេញជាបកងស្ងោយប៉ាវញោមឯណានៃហ្មងញោមអាត្មាប៉ាវប៉ុន្តែលុយញោមអ្នកចេញចុះមិនបញ្ហាទេសបាយជាងគេខែ7ខែ8ហ្នឹងខែទឹកឡើងគឺត្រូវប៉ាន់ហ្មងហើយទៅស្រុកនោះណាញាតញោម6ខែទឹក6ខែគោកហើយញោមណាចង់ទៅហែលទឹកឯនោះឯនេះឯនេះតលេមេកុងយើងនេះណាឯនោះដូចសមុទ្រចឹងខែទឹកឡើងមានទូកមានអីជីហ្វ្រីទឹកហែលហ្វ្រីលិចក៏ហ្វ្រីងប់ក៏ហ្វ្រីសោតមន់ក៏ហ្វ្រីទេសនាក៏ហ្វ្រីអេមេឃ្លៀងខ្លាំងណាញោមមិនធម្មតាទេមេបនកុងហើយបនម៉ាថ្ងៃនេះតិចតជុំបនថ្ងៃនេះបនតិចតជុំញាតញោមណាមិនចង្រៃទេណាតិចតជុំអញ្ចឹងជួយនិយាយតគ្នាថាបនថ្ងៃនេះតិចតជុំបាននិមន្តឡុងចន្ទថាម៉ោងតិចតជុំណាស់ញោមអើយញោម
តើតិចជុំមែនតេនប៉ុន្តែសុំថាទេជាប់អរាំងទៅភៀវបានមកច្រើនបន្តិចហើយភៀវញាតញោមយើងអ្នកតលេនេះធ្វើបន់ផ្លែកណាអាត្មាធ្លាប់ជួបហើយធ្វើបន់ប្រហែលការខែតកែវអាត្មាមកទេសនានោះនេះព្រៃតមៈនេះមកញឹកជាងគេខ្ញុំព្រៃតមៈក្រូចឆ្មាស្អីអាណាព្រៃបកងព្រៃលួងនោះស្អាមកញឹកហើយវិហេសួរកំពង់កពិលអលវីអែមពីរៀងណាមកញឹកមែនទេភ្លៀងមកមកណក់ពីសើមលោកដែរប៉ិនអីទេខ្ញុំនិយាយជុំមិនដឹងស្ដាប់បានអត់ទេនេះដាក់បានណាបានទេទៀតអញ្ចឹងទេងាប់ចោលហ្មងជិះទេរៀងភ្លៀងបើរៀងដល់ទេណាណៅទៅមុខទៅក្រោយទៅក្រោយទៅមុខនោះដឹងហួរកន្លែងណាឃើញទៅដឹងអាចឹងបានថាបន្តសាច់រឿងយើងបន្តិចទៀតនៅបើថាមេឃលៀនខ្លាំងម្លើមកវាខ្លាំងបន្តិចហ្នឹងអាដើម្បីឲ្យស្ដាប់កាន់តែច្បាស់អូលឺខ្លាំងហ្នឹងអត់អីញោមមកតក់មិនបញ្ហាទេអត់បញ្ហាអីទេអឺទេសនានៅឃើញកាលទៅទេសនានៅស្រុកពីរាំងនោះអញ្ចឹងដែរអញ្ចឹងចង់បាក់មេឃអញ្ចឹងដល់ដល់ពេលហើយញោមនោះគាត់ថាអឺកុំអោយសើមលោកសែងហើយទាំងក្រេទាំងលោកលោកនោះអចិត្តងាប់បានគេសែងស្រួលខ្លួនអឺដូចសែងនេះញោមដូចសែងដូចយើងសែងស្ដាច់អញ្ចឹងអាត្មាបានគេសែងចង់ចុះទៅដោយកាលអាត្មាដោយកាលបនសពនៅខេត្តតកែវបនសពនៅខេត្តតកែវកាលពីមុនគេមិនទាន់អាប់ដេតទេឥឡូវគេអាប់ដេតអស់ហើយកាលពីមុនឲ្យតែឲ្យតែមានកម្មវិធីបនសពគេឲ្យអាត្មាអង្គុយក្រេអញ្ចឹងគេឲ្យអាត្មាអង្គុយក្រេអញ្ចឹងហើយគេដាក់អាស័យពីប៉ុនផ្លូវសែងលោកអើយស្រួលមកមកលោកឲ្យលោកតែចូលដើរទៅយល់ភើតអូដូចអង្គុយលើពូកជាងខ្ញុំមិនធម្មតាទេអូដាក់ប៉ុណ្ណឹងមកច្បាស់អត់អីណាខ្ញុំបើថានេះអីបើសិនជាវាដកទឹកត្រឹមនេះខ្ញុំឯងយកឈើមួយទុលវាទៅអីចង់ផ្សែងគ្រែទៀតអីយើងឯនេះអត់កើតទេឥឡូវសុំធឺសិនអញ្ចឹងណាសុំធឺសិនអញ្ចឹងឥឡូវបើជោគសិនញាតខ្ញុំសុំអនុមោទនាឥឡូវបន្តទៀតអញ្ចឹងហ្នឹងណាបាច់ស្ពះទេអង្គុយស្ងៀមហើយញាតខ្ញុំនៅក្រោមស្ដាប់បានអត់ទេហ្នឹងហ្នឹងហើយឥឡូវយើងបន្តសាច់រឿងយើងទៅមុខទៀតដើម្បីឲ្យតាសៀតាសៀរកន្លែងចប់មុំអេវ៉ាំងរៀងដាច់មិត្តប៉ុន្តែសំណាងកងថាយើងបានធ្វើរោងខ្ពស់ហើយបើដូចខែតកែវឯងលេងទៀបអីហ្នឹងសើមខ្ទេចហើយធំស្ដាប់សិនទៅដល់អេវ៉ាំងទៅចាំចូលតុកទាំងអស់គ្នាឥឡូវយើងបន្តទៅទៀតព្រោះមានអ្នកតាមដានទស្សនាច្រើនញោមណាច្រើនគូសំដែរចូលប្រមាណ1000អ្នកដែរហើយមើលតែមានអ្នកមើលហ្នឹងបានថានៅក្រៅនៅនេះហ្នឹងហើយ6000អ្នកជាងហើយ6300អ្នកជាងហើយនឹងមានអ្នកទស្សនាយះមកវិញដល់អង្គុយកន្លែងនេះមើលមុខក្នុងទូរស័ព្ទទៅស្អាតតិចហ្នឹងហើយអត់ទេយើងស្រស់ទៅអូស្រស់មកហឹងបន្តទៀតចឹងញាតញោមសូមអនុមោទនាអញ្ចឹងអារឿងពឹសដា7មេហ្នឹងសូមចម្រើនពរថាមិនចាំបាច់ដល់លោក7វត្ត7អង្គ7ប្រដាប់នោះទេដោយប្រឡងអីចឹងថាទៅមាន7លោក7
ไอ้คลาสโลกกับปลั้งก็โยไปเข้าสอบทีลูกเน้นเกิดโยทีอันนั้นเหม็นจังเลยเอาแต่โลกไอ้สูตรเก้ากับทาผมปลั้งแต่ปีกับบ้านใบกับบ้านบูนกับบ้านไอ้ก็จอบซาดอบ่ลงไอ้นั้นบ่ยังมีลัทธิเพียบติ่ง7ก็บ้านบ่อดมีแต่2ก็บ้านแต่1ก็บ้านมันแม่นสําคัญให้ดอลมีครบจํานวนอ๊อเด้เออครบจํานวนบ้านบ่ตลอะยังมีได้เฮ้ยบ่ยังอดเอ้ยទៅធ្វើຫມាច់ទៅដល់អ្នកខ្លះគេថាប្រងធ្វើបច្ច័យ4ប៉ុន្តែគាត់សួរថាឬគេនិយាយថាបច្ច័យ4ហ្នឹងតលមាន4មុខក៏ចប់សាដកនឹង4ពិខុ4ប្រឡងអាធំនឹង4ហើយគេថាបើអត់4ធ្វើមិនកើតណែវាទៅចេះវិញបច្ច័យ4គេមិននិយាយថាតលមាន4ក៏ចប់បាន4គេអត់ថាអញ្ចឹងសំខាន់មកក៏ចប់ហ្នឹងក៏4ដែរឲ្យតែគ្រប់ទាំង4គេនិយាយចេះហ្នឹងហើយឲ្យតែគ្រប់ទាំង4ហើយបើសិនជា4ក៏ចប់ក៏ដោយតែបើមិនគ្រប់4អាហ្នឹងក៏គេមិនមែនហៅបច្ច័យ4ដែរតែបើយើងថាចង់ឲ្យបានទាំង4ទាំង4ហ្នឹងអាស្អីក៏4ស្បងក៏4ចពោក៏4បើមានដាក់ទៅលោកឲ្យណាដែលប្រកាយស្អីតែដាក់ច្រើនកាលណាសងំកាលហ្នឹងលោកមិនដែលនិយាយទៅអើយញោមប្រកេនឯងច្រើនណាឯងពិបាកយូរអើបើយអូលោកដែលនិយាយអញ្ចឹងតែឲ្យច្រើនកាលណាសងំហ្នឹងហើយសងំងប់ចោលហ្នឹងមិនដែលប្រកាយទេញោមអញ្ចឹងបានថាបច្ច័យ4កំថាដល់ឲ្យលោក4តា2ក៏បានតែសំខាន់ឲ្យតែគ្រប់4អានេះវាឲ្យចេះទៅវិញ2អង្គក៏បានទៅតាមលទ្ធភាពដែលយើងធ្វើហើយដោយពើស្ដា7មេចានៅខាងតលេយើងប៉ានេះតលេដែរប៉ានេះតលេខេត្តកដាលខាងកោះខុំខាងអីនោះសបូពួកអាត្មាទៅទេសនឹងញឹកថ្ងៃប្រមាណនេះគេមិនទៅទេសម្ដុំព្រែកបែកនឹងទៀតហ្នឹងបច្ច័យ4ដែរប៉ានោះគេចានទេសពេលព្រឹកពេលថ្ងៃមិនសូវមានមនុស្សទេហើយដល់ឡាពេលហើយມັນដឹងរឿងស្អីអាណាពឺស្ដា7មេលេង7ប្រឡងនឹងម្ដងអេបើថាមានក៏ដាក់ទៅបើថាគេនេះអត់កុំប្រកបអញ្ចឹងកើតទេហើយលេងមកប្រដាប់ដូចប្រឡងមួយហ្នឹងអាត្មាសួរបនគេអ្នកមានខ្លះណា250លានមួយលានហើយចុះ7ទៅឯណាມັນ7លានអើគេមានវាអត់បញ្ហាចុះបើយើងអត់ទៅធ្វើតាមគេអីមិនបនគេអត់បខំទេមានប៉ុណ្ណាធ្វើប៉ុណ្្នឹងហើយដូចពើស្ដា7មេបើយើងថាទេក្នុងចប់មួយមេប្រកេនភាសាចប់មួយមេប្រកេនភាសាយើងវេហើយអីហើយហ្នឹងដល់លោកចាប់ផ្ដើមសូត្រចប់មួយមេគេប្រកេនម្ដងគេយ៉ាងកេងជ្រោចទឹកម្ដងដល់វេនទី2មេទី2ប្រកេនបន្តរហូតដល់គ្រប់7ធ្វើអញ្ចឹងក៏បានតែបើយើងថាទេបើយើងវាមិនអាចទេយើងធ្វើពើស្ដាដែរប៉ុន្តែมันបាច់បែបបត់ដោយគេអញ្ចឹងកុំឲ្យវាយូរអញ្ចឹងយើងសូត្រ7មេនឹងយកភាសាបដ ாய் ប្រកេនភាសាឲ្យវេត្រឹមត្រូវប្រកេនត្រឹមត្រូវឲ្យបើលោកអាចចេះ7មេនឹងលោកសូត្រតូនភាសាយកមកសូត្រភាសាយកលោកសូត្រចប់អស់យើងយ៉ាងកាញ់ច្រូចទឹកជូនអ្នកផលចប់ចែកគ្នាទៅប្រដាប់ណាជូនអាចារ្យវិញទៅផ្ទះទៅរបស់ណាប្រកេនលោកវិញយកអស់អញ្ចឹងមែនទេតានេះកុំឲ្យគេថាងពឹសស្ដា7មេអាត្មាជួបហើយទៅ7មេហើយសូត្រក្នុង1មេ7ដង49ចប់ចង់កោងចង់ញានីឲ្យឯងតម្នាក់15000កដៅលកជាងើងមិនទៅចង់បានស្អីទៅវាហត់ពេកហើយលោកណាមិនចេះគេបាំងផ្លិតអញ្ចឹងបានថាពឹសស្ដាហ្នឹងពិបាករៀនដែរណាញោមហើយជាពិសេសញោមចំណាំនិយាយដូចគុណឯងណាអាសាបាំងផ្លិតបន្តិចកុំឲ្យវាខ្ទាតទឹកមាត់វាមិនអញ្ចឹងទេតាមពុតលោកប្រើផ្លិតហ្នឹងវាការពារពីចំណុចមកចំណុចកំបោចខ្ទាតទឹកមាត់ចូលបាយចូលម្ហូបមកចំណុចទៀតអាមិនចេះក៏បានស្មើគ្នាដែរហើយធ្វើមាត់អីអូចអីអូចលោកខ្លះបាំងផ្លិតចាក់តែថ្មិញទេបើថាមិនដឹងសួរអាត្មាណាបើយូរឲ្យស្រួលបើយូរឲ្យល្អត្រឹមត្រូវគួរណាតែមិនបាច់បាំងផ្លិតទេមើលបានដឹងបានលោកនឹងចេះខ្មាស់ចេះអៀនហើយបើថាគុណអើយបាំងផ្លិតទៅវត្តយើងអាមចេះនៅអមចេះហ្នឹងនៅប្លំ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 នោះហ្នឹងអាត្មាមិនដឹងឯងបាទអាត្មាអ្នកផ្ដួលធរគេទៅញឹកតែក្បាលមីក្រូប៉ះដៃឡុងចាំងថាហើយមិនដឹងថាលោកហ្នឹងអាយអាយុ6អាយុ5ទេប៉ះជើងទីញឹមខ្ញុំអាត្មាមិនទំឈប់
ន្ទឹមអារបៀបហៅថាឈប់បំបាក់គេប្រមាណឆ្នាំមកវឹកអាត្មាទេសនាហ្នឹងទេទេសនាញឹកហ្នឹងទេបានអាត្មាមិនសូវនោះកាលពីមុនណាក្បាលមេក្រូឲ្យតែដល់ដៃឡុងចន្ទថាហើយប្រែតាំងពីតិរោកទៅទាំងអស់អវជាបច្ចយាវជាយៈធ្វើអវជាបច្ចយាសង្ខារាសង្ខតឡាកាត់មានប្រុសប្រជ័យគឺអវជាពលគឺស្លេកលងសង្ខារាបច្ចយាវិញ្ញាណវិញ្ញាណកាត់មានប្រុសប្រជ័យគឺសង្ខារប្រែទាំងអស់លោកអាយុ56ហ្នឹងក៏ដេកដូចអាថ្នោតចឹងអង្គុយកេះទៅព្រួយកតេលនឹងឲ្យដឹងរឿងប៉ះឡុងចន្ទថាហើយពឹសស្ដានេះអូបាច់កំងឯងតាដល់តាក្បាលមីក្រូដល់ដៃហើយតាសក្កិក៏បាស់ជើងដែរលេងអញ្ចឹងហ្មងជួយចិត្តអញ្ចឹងហ្មងអាត្មាប៉ិនដល់ពេលឥឡូវនេះអាត្មាដូចថាយើងទេសនាញឹកញាប់អញ្ចឹងទៅអាពេលសូត្រធម៌ហ្នឹងយើងមិនសូវមានទេភិកច្រើនគាត់មិនមិនបានឲ្យជាប់ទេសជាប់អីអញ្ចឹងទៅតែមិនសូវបានសូត្រញឹកញាប់ព្រោះយើងវាលវល់តែបើហុចក្បាលមីក្រូឲ្យឡុងចន្ទថាដាក់ប្រាវទៀតអត់ដែរនឹងហើយអត់មានប្របាក់ទេញោមព្រោះការងារយើងខាងហ្នឹងយើងត្រូវខ្លាំងខាងហ្នឹងអាត្មាដាក់ប្រាវទាំងអស់ហ្នឹងហើយធัวធัวប្រែធัวអីសូត្រមន្តអីអាត្មាចេះប្រែទាំងអស់ហ្នឹងប៉ុន្តែដល់យើងខានរំលឹកសូត្រមន្តនៅចាំដុំដុំឯងបើថាធัวឆាន់ធัวរាប់បាតធัวអីនេះចាប់ពីតិរោកទៅឬក៏ភិនិសាមមយ៉ាងគៀថាកាលាទៀនបតីបកាយើងទាំងឡាយនឹងសំដែងនៅកាលាទៀនអីយ៉ាងហ្នឹងបកាថាទាំងឡាយដែលសម្ដែងនៅកាលាទៀនអេតាធនន្សកៃចាំងទាទាយុទេយកាបញ្ញកាមេណូអីទៅទៅប្រយអាកេហុតមុខខាអីទៅទាំងអស់ហ្នឹងហើយប៉ណ្ដោះពេលបំបាក់គេអញ្ចឹងទៅគេខំរៀនដែរលោកលោកដែលខំរៀនគឺលោកដែលចេះខ្មាស់ហើយបើថាចេញមកបាំងផ្លិតចេញមកបាំងផ្លិតមួយមេហ្នឹងនៅតែប៉ុណ្ណឹងហើយធ្វើຫມត់អីអូចអីអូចនោះណាអាត្មាជួបប្រមាណលោកក៏ហើយអញញោមខ្លះថាហើយលោកនេះបាំងផ្លិតលោកនេះមានអំណោយទៀនអឺលោកនេះមានបាំងផ្លិតមានអំណោយទៀនលោកនេះល្អត្រឹមត្រូវតាមពិតលោកមិនចេះធัวហើយបើមិនដឹងមិនសួរថ្មីគេអ្នកដែលជួបអីវិញអត់ទេប៉ុន្តែការពៀមួយយ៉ាងដែរតាតាបាក់ថ្មិញអីនឹងគួរតែបាំងហើយដោយតាអាចារ្យនេះថ្មិញគាត់អស់ហើយលីងអាសខគាត់ថាទៅគួរមិនអាត្មាលឺតគួរចឹងបានថាព្រមដាក់ថ្មិញឲ្យចិត្តអីអត់ទេហើយមានតាមួយនៅស្រុកអាត្មាតុកាគេគាត់ថាសំឡសាច់គោគេឆ្ងាញ់តែទឹកគាត់ថាទឹកឆ្ងាញ់អូឆ្ងាញ់គាត់ថាចងដៃគេប្រហែល10000ដូច40000គាត់ថាឆ្ងាញ់អើទឹកសំឡជូរសាច់គោគេឆ្ងាញ់អើចុះសាច់អីមិនតាបានអត់ឆ្ងាញ់ចុះមានថ្មិញណាស៊ីអែមឃើញគាត់ថាទឹកវិញឆ្ងាញ់មកទឹកនឹងឲ្យដឹងប្រាំនេះប្រាប់យកបន់ណាយកល្អដាក់ថ្មិញថែមទៅអាចារ្យបានហ្នឹងណាអញ្ចឹងបើយើងធ្វើវិធីពឹសស្ដាអាត្មាបច្ចៈបន្តទៀតបើយើងធ្វើវិធីពឹសស្ដា7មេក៏ធ្វើចោះតែឧបមាតើគេថាពឹសស្ដាគេរាប់បាតអាត្មាប្រាប់ឲ្យល្អព្រោះអាត្មាជួបហើយចាំអាត្មានិយាយអាកន្លែងអាក្រក់នឹងឲ្យស្ដាប់ពឹសស្ដាបើយើងចង់ថាងពឹសស្ដា7មេឥឡូវយើងត្រូវធ្វើនឹងធ្វើរបៀបម៉េចមានពិធីរាប់បាតផងថាបើចង់ធ្វើពិធីរាប់បាតផងបាយរាប់បាតហ្នឹងគឺយើងដាក់ឲ្យហើយទាំងអស់ហើយមិនចាំបាច់នៅឲ្យចេះទេបើថាពេលវេលាយើងវាប្រញាប់អីវាខ្លីផងមិនចាំបាច់នៅហ៎ដួសបាយជូនចាស់ចាស់មួយចានមួយចានមួយចានអត់មិនធ្វើអញ្ចឹងទេវាយូរម៉ោងបើយកល្អមួយចាស់បុណ្យហ្នឹងយកបាតទៅកន្លែងចុងភៅទៅដល់ដាក់ព្រឹបហ្មងដាក់មកពេញមកមិនបាច់ញាត់ទេដាក់មកពេញមកដាក់មកពេញមកហើយដល់រួចហើយហើយពេញហើយបាត់លេវបាត់អីហើយក្រាលកំរាលមួយចឹងទៅដាក់មុខប្រសងប្រមាណអង្គដាក់ទៅមុខមួយអង្គមួយអង្គមួយអង្គមានស្រាក់មានអីចឹងទៅសំភារៈអីចឹងទៅមកដល់យក4ប្រដាប់មាន4អង្គមិនចឹងណាមួយអង្គមួយអង្គដាក់ចំចំមុខទៅបាយបាត់ឯងដាក់ចំចំមុខទៅវេព្រឹបវេហើយហើយប្រកេនត្រឹមត្រូវហើយលោកចាប់ផ្ដើមកាន់ក្បាលមីក្រូសូតប្រាវយោហ្មងធ្វើអញ្ចឹងទៅវាមិនច្រឡោកច្រឡំឯងពឹសស្ដា7មេចង់បានបុណ្យលោកសោតចង់ងប់ឯងដាក់បាតបដើនិយាយគ្នាបដើគ្មានអ្នកណាសោតធោះសោះអាហ្នឹងវានាំឲ្យមានទោសលោកអ្នកសោតទៀតហើយអាយើងនេះក៏អត់បានបុណ្យទៀតប្រមាថធោះមើលងាយធោះវិញហើយចេះថាគុណមិនសោតទៅពួកកណាដាក់បាតលោកអាហ្នឹងប្រលោកប្រឡំវាប្រឡំបកៅការងារហ្នឹងវាច្បោកច្បល់ការងារណាក៏ដោយព្រះសម្មាសម្ពុទ្ធបងសម្ដែងអាណាកលាចកម្មន្តាអេតាមមង្កលមុតតមង្ការងារដែលមិនច្បោកច្បល់អាហ្នឹងបានមង្គលហើយ
ហើយបើការងារលេងចំបោកចំបល់ដាក់បាតចំដាក់បាតស្ដាប់លោកសូតមិនចំស្ដាប់លោកសូតឯងនេះដាក់បាតដើមគ្នាចេះជួយញ៉ែញ៉ៃជូនកាលអាបាយហ្នឹងគេហាក់តូងបាយដាមិនគេមានអាបាយមួយចានសម្រាប់ចុងស្លឹកសម្រាប់ដាក់ចុងស្លឹកអាឯងនោះគេដាក់បាយមួយចានឬក៏កន្លែងខ្លះទៀតចំបោកចំបល់គេថាបាយហ្នឹងមិនបាច់ដាក់អស់ហើយដាក់បន្តិចបន្តិចបានហើយដល់ដាក់បន្តិចបន្តិចបានហើយដល់អមរបាត4មកវេកសល់មកវេកដាក់ចុងស្លឹកកន្លែងខ្លះទៀតសល់ប្រហែលមកវេកកោសដាក់ចាននឹងអាចានបាយតទេថាដាក់ចុងស្លឹកនឹងដល់ពេលមានយប៉ែមួយនោះគាត់ច្រឡំមកពីឆ្ងាយឃើញអាបាយនឹងពេញយកអាបាយនឹងដាក់បាតវិញអាដែលណែវាអាចចេះរវិញញោមវាអាញ៉ែអាញ៉ៃចឹងណាហើយអត់មានស្ដាប់មេស្ដាប់កោយស្ដាប់លោកអីវាទៅជួយយកបោកយកបល់វិញឯអូតទៅរោបុនក៏សល់បានច្រើនទៅមិនរួចទេមកពីយើងធ្វើវាអត់ច្បាស់លោះហើយបើច្បាស់លោះដោយអាត្មាថាចឹងមិនបាច់ចាំនៅអញ៉ែញ៉ៃច្រើនទេនឹងបើយើងហើយបើថាយើងបានរាប់បាតទេពឹសស្ដាប់7មេយើងមាន4ប្រដាប់4អង្គចឹងទៅរៀបចំអាថ្ងៃត្រង់ហ្នឹងវេប្រកេនអីត្រឹមត្រូវហើយនិមន្តលោកទៅដាពឹសស្ដាប់7មេនោះនឹងមានបញ្ហាអីចាំបាច់នៅធ្វើចេះធ្វើចុះអាត្មាជួបអាចារ្យមួយនៅខេត្តកដាលគាត់ណាត្នឹបលេង750ដុល្លារត្នឹបទាំងរៀបផ្លែឈើ30ប្រមាណមុខអាចារ្យទាំងអស់មានយាយ2នាក់ចាំតវិចចាំតរៀបគាត់ណាហើយសពគ្រប់យាយ2នាក់ប្រមូលឈុលដាក់គូឡានអាចារ្យទាំងអស់លោកទេសនាបាន200,000អាចារ្យ750ដុល្លារហើយដល់អាចារ្យយើងនេះមិនបាច់ច្រើនទេញោមយឺនតែ20,000វេងាប់ចោលនៅមិយ៉ាងខន់ទេខាតិនយៈភោជនយាទីនេះសច្ចេធ្វាសង្កសៈទេមវេត្រឡប់តលិនបាច់ច្រើន15,000ជ័យ2ស្និតជីកង់យូរទៅផ្ទះវិញដាច់ដូលអស់លីងសល់3និយាយខែតកែវទេបានថាម្ដុំនេះទេអញ្ចឹងមែនទេញោមទេខាងខ្ញុំកណាពុទ្ធពុទ្ធាពុទ្ធចាក៏បងមេព្រឹកកម្មនេះត្រឹមត្រូវល្អណាស់ទៀតអូត្រឹមត្រូវមកណាអញ្ចឹងអាត្មានិយាយត្រូវហើយអត់ខុសទេអាត្មាទេសនានិយាយខុសគេតែឃើញមិននិយាយអញ្ចឹងហ៎អត់នៅអត់មានដូចអង្គខ្លះទេសនាមិនហ៊ាននិយាយចំមិនហ៊ាននិយាយត្រង់ឯខ្លាចគេខឹងគេលេងមុនអាត្មាអត់ទេជួនកាលមកបុណ្យហ្នឹងឃើញរឿងទៅអាចារ្យខ្លះយុទ្ធអាចារ្យហ្នឹងប្រាវហ្មងអត់មាននៅប្រដាក់ដល់ស្អែកទេនិយាយគេថាអ្នកកាន់ពុទ្ធសាសនាដូចគ្នាបើថាឃើញខុសត្រូវចេះជួយកែគ្នាក៏មករបៀបឃើញខុសហ្នឹងនៅអីទេញោមអីទេញោមនៅអបខ្លាចគេមិនមុនអាត្មាអត់ពេញចិត្តចាំមុនបើមិនពេញចិត្តបាញ់មុនទេបន់រាល់ថ្ងៃនេះញាតញោមគិតមើលដូចញោមនេះញោមសម្លាញ់អាត្មានេះកក់តាំងពីនោះតាំងពីឮថាកងស្ដាប់ធរទេសនានោះត្រើយខាងនោះថាមិនអីឲ្យកូនមន់លោកឲ្យបានញោមនោះទេកក់ព្រឹបមែនល្មមមែនណាសិកកអេលខោនគេវិញសិកកភីសគុណធីសិកកឡុងចន្ទថាចង់មន់ក៏កក់ដែរគាត់ណកឋិនមិនតាន់ដល់ហងគេកក់ឲ្យ5កឋិនហ្នឹងប្រជុំបិណ្ឌមិនតាន់មកដល់គេកក់ឲ្យ3បុណ្យទៀតហើយប្រជុំបិណ្ឌទេសកាន់បិណ្ឌហ្មងញាតញោមគាត់មើលមានបុណ្យខ្លះកក់ទុកឆ្នាំក្រោយ2រោងមានបន់មួយរោងនោះមន់ទេសនាខែ1ទី16ឆ្នាំ2018ខាងជើងផ្សារសំរោងយ៉ាងខេត្តតាកែវមន់ហើយខ្លាចមិនបានញោមគិតមើលហើយមាត់អាក្រក់អញ្ចឹងហើយនៅតែគេចូលចិត្តទៀតអញ្ចឹងបានថាមនុស្សយើងតែនិយាយត្រង់តែល្អគេចូលចិត្តហើយបើថាផ្អែមក៏ដោយតែវាយគ្មានអាចចូលចិត្តមិនបាច់ថាងដល់និយាយផ្អែមមកលួយទៅបានគេចូលចិត្តគ្មាននិយាយតែអញ្ចឹងនិយាយតែអញ្ចឹងហូរពេលដេកពួនចង់បានហ៎សំបីតមកក៏សឹងក្នុងឡានឆានមិញក៏ឆានក្នុងឡានហើយមានញោមឡានឆានតាមឡានអាណាទៅឆានតាមឡានមិនឡានទៅឆានមិនសុទ្ធហើយលោកឆានតាមឡានងប់ចេះនិយាយអញ្ចឹងអញ្ចឹងមែនទេញោមណាមានញោមមួយទេសនៅខេត្តកដាលត្រើយកើតទៅវិញទៅមិនឆានកដាលផ្លូវអូឆានកដាលផ្លុំបានឡានបុកងប់ចេះនិយាយអញ្ចឹងហើយឆានលើឡានអូឆានលើឡានធ្លាក់ខ្ទេចទៀតហើយឆាននៅក្នុងឡានហ្នឹងយើងអង្គុយក្នុងហ្នឹងឆានក្នុងហ្នឹងអញ្ចឹងឆានតាមឡានអូអញ្ចឹងរត់កាន់ឆានតាមវាយើឡានរត់ទៅមុខរត់កាន់បាយឆានតាមវាអញ្ចឹងចេះនិយាយអញ្ចឹងអាហ្នឹងងប់លោកអស់ទៀតអាត្មាមិនដែលឆានតាមឡានទេព្រោះឡានវាឆានសាំងឆានមិនសុទ្ធអាត្មាអត់ដែលទេហើយ
ើយក៏មិនដែលឆាន់កដាលផ្លូវដែរខ្លាចឡានបុកឡានគីសុកចិត្តចូលក្នុងចំការគេព្រឹបយកមកនៅនឹងចឹងញាតញោមឥឡូវពឹសស្ដាម7មេហ្នឹងញាតញោមជ្រាបហើយມັນបាច់សូត្រដល់49ដងទេសំខាន់តែ7មេហ្នឹងឲ្យតែគ្រប់7ហ្នឹងបានណាហើយបើលោកចេះក៏ចេះដែរបើលោកមិនចេះប្រមាណសូត្រប៉ុណ្ណឹងនោះធ្វើម៉េចលោកឥឡូវលោកមិនសូវបានរៀនទេព្រោះលោកជាប់បួសអវលរឿងបួសហ្នឹងផ្លិចរៀនផ្លិចសូត្រហ្នឹងបដោយញាតញោមអញ្ចឹងបានថានេះប្រាប់យកតែប៉ុណ្្នឹងហើយយើងចង់សងគុណមេត្តាបិតាយើងយើងធ្វើពេលហ្នឹងគឺសងទាំងពីរហើយដោយពាក្យគេថាម៉េចញាតញោមដែលលឺឲ្យមិនស្រួលគេថាគុណម៉ែ12គុណឪពុក21ជាពិសេសតាតាបរានគាត់ចំណាំយាយអញ្ចឹងហើយបើម៉ែខំពោពោះ9ខែ10ថ្ងៃធ្ងន់ចង់ងប់បានដល់12បើកើតចង់ងប់បានដល់12តានោះគ្មានធ្វើស្អីសោះអាពោះក៏មិនពោះដល់21អូយាយយាយខ្លះមិនសុខចិត្តទេក៏ត្រកស្លាប់បោកឲ្យលំបោអស់ហើយអាណាសុខចិត្តឯគុណលេងបិជេកគ្នាពេញរោងបន់យាយនេះបាន12តានោះបាន21អាយាយពូពោះពូអីចង្អប់សបតាខ្លះយាយអូយាយនឹងអស់ចាស្អីគាត់ទៅពូពោះមានបបាស្អីប្តីហ្នឹងស្រ័យចំការច្បារដំណាំធ្វើនេះធ្វើនោះផងបបាណាស់ណែយាយអញ្ចឹងអត់ត្រូវទេស្រីស្រីគាត់វេទនាជាងឥឡូវបើចង់សាកតពូពោះសំណុកឬមិនសំណុកស្រួលឬមិនស្រួលតាតាមិនបាច់យកអីច្រើនទេគេថាទីរក់ដែលថ្លោសជាងគេបំផុត4គីឡូកន្លះអានឹងថ្លោសអស់លេងទេអីឥឡូវមិនបាច់ចាំយកដុំថ្ម4គីឡូកន្លះទេយកតា2គីឡូបានណាចងមិនបាច់ចាំ9ខែ10ថ្ងៃទេយកចងជាប់នឹងពោះតា3ខែបានណាដើរក៏ចងដេកក៏ចងអាចូលបន្ទប់ទឹកក៏ចងអាអង្គុយនិយាយដើមលោកក៏ចងអង្គុយនិយាយដើមកូនប្រសាក៏ចងចងបានដល់3ខែបុំងប់ដល់ថ្នោតលុនមែនមិនមែនយាយយាយអញ្ចឹងតាពីរនេះកុំខ្លាំងអត់បានទេកណាហើយលើថាគុណ12 21នេះមិនមែនព្រះអ្នកថាណាឯងនាំគ្នាថាតឯងប៉ុន្តែគុណ12 21នេះក៏មិនឲ្យខុសដែរគេនិយាយអំពីគុណធាតុគុណធាតុគេនិយាយអំពីរឹងរឹងខាងឪតុនតុនខាងម៉ែចេះគុណម៉ែ12ហ្នឹងគុណធាតុទឹកបតាំងប្រមាត់សេមហាំងស្លេះពពោទុសេតូញើសមេតូខ្លាញ់ខាប់អសោកទឹកភ្នែកវាក់សាខ្លាញ់រាវខេឡោទឹកមត់សង្ខេនកាទឹកសម្បោលក្ខសតាទឹករំអិលមុតតន្តែទឹកមូតអារាវរាវនឹងខាងម៉ែឯ20ឬ21ខាងអៅក៏រាប់តាំងពីកេសាសក់លោមេរោមអ្នកខាតចកតន្តាថ្មិញតាក់ចោលស្បែកម៉ាំងសាំងសាច់នាហារោសសាយអធិឆ្អឹងអធិមែងជាងខូក្នុងឆ្អឹងវៈកាំងទាយហតយ៉ាងបេះដូងយកណាំងថ្លើមកលោមេកាំងវាវបេកាំងកពះពកផាសាំងសួតអន្តាំងពវៀនធំអន្តកណាំពវៀនតូចតរិយ៉ាងអាហាថ្មីករៃសង្ហាចាស់អានឹងមកទួខ្លួនញោមឯងអាត្មារាប់ឲ្យគ្មានសល់កន្លែងណាមកបន្តិចលីងនឹងដោយកេសាសក់សក់យើងមានប្រមាណសរសៃញោមមានដឹងហ៎ប្រមាណ9លានសរសៃរោមមាន9លានរោមមាន90000រំដៅហ្នឹងហើយសក់មនុស្សយើងម្នាក់មាន9លានសរសៃនឹងតាមព្រះវិធម្មរោមយើងម្នាក់មាន90000រំដៅឆ្អឹងមាន300កំណាត់សាច់មាន900ដុំសរសៃមាន700សរសៃនឹងសរសៃមនុស្សយើងមកទួខ្លួនយើងទាំងអស់ឥឡូវយើងសាកដកសាច់ចេញមើលសល់តែក្រុងឆ្អឹងដោយអារោមវាឆេះអស់នៅសល់តែតាមក្នុងច្បាប់គេថាគួរសក់មាន9កោតសក់តោរោមមាន9កោតសក់តោ9លានហ្នឹងអានឹងក្នុងច្បាប់បុរាណណាហ្នឹងហើយក្នុងប្រស្នាវិធមលោកនិយាយថាសក់មាន9លានសរសៃរោមមាន90000រំដៅអាហ្នឹងអញ្ចឹងហើយសក់យើងមានជីដូចស្រូវអញ្ចឹងជីរបស់សក់គឺឈាមនិងខ្ទុះអាហ្នឹងជីរបស់សក់ហើយសក់នេះសារោគទៀតសក់នេះមើលដាក់ថ្នាំខ្មៅទៅស្អាតដល់2ពណ៌ដូចយាយព្រំនេះឡើងអំបិលបុកម្រេចអីអឺអឺព្រមលៀបថែមអីអត់ទេលោកអើយលោកហើយដល់ទៅពេលទុកឲ្យសអខ្ចីសាកទៅទុកត្រឹមចង្កេះដើរកាត់ភូមិគោដាច់អត់ហេតុយាយខ្លះអាថ្មិញវិញលេងតួសល់ពីដូចខ្លោងទ្វារគេឲ្យមើកូនឲ្យគេម៉ែអំពេចៅចៅយំ3ម៉ោងចិត្តងប់
អញ្ចឹងឆ្ងល់ចោះចាប់អញមិនចេះយំអញយំធ្វើអីអញញ៉ៃយំម៉ែយំធ្វើអីដល់តែពេលមើលថ្មីឯងងាប់លើយៈទៀតញោមចុះសល់ឡាពីសងខាងអាគៀនគៀនអស់ហើយលេងមើលទៅដូចខ្លោងទ្វារវត្តអីគេនេះអញ្ចឹងកុំថាកុំខ្លាំងញោមអត់បានទេបញ្ញាពីគុណពិតប្រកបគឺរាប់មិនបានប្រមាណមិនអស់ទេញាតិញោមណាហើយគុណមេត្តាបីដាច្រើនណាទាំងម៉ែក្តីទាំងឪក្តីគឺប្រហែលគ្នាម៉ែអ្នកកំណើតម៉ែអ្នកបង្កើតឪអ្នកផ្ដល់កំណើតបើអត់បើមានតែម៉ែអត់ឪក៏អត់មានយើងបើមានតែឪអត់ម៉ែក៏អត់មានយើងអញ្ចឹងគឺគាត់មានទាំងពីរបានន័យថាមានទាំងម៉ែមានទាំងឪហើយគុណស្មើគ្នាមិនឲ្យស្រឡាញ់អ្នកណាស្អប់អ្នកណាទេម៉ែក្មៃក្តីម៉ែបកើតក្តីបើសិនជាយើងបានគ្នាជាប្តីជាប្រពន្ធម៉ែបកើតម៉ែក្មេកដូចគ្នាទាំងអស់ស្មើគ្នាទាំងអស់អានឹងបានកូនប្រកបដោយធម៌ពិតប្រកបហើយត្រូវចេះចិញ្ចឹមមេដាបីដាតាន់គាត់នៅមានជីវិតញោមណាញាតិញោមគិតមើលអ្នកខ្លះណាអ្នកខ្លះដល់ទៅពេលបានប្រពន្ធអត់សូវស្រឡាញ់ម៉ែជឿតាមប្រពន្ធទៀតញាតិញោមណាមានរឿងសំដែងក្រុងសាវត្ថីចំនួនព្រះមាននិយាយម្នាក់ហ្នឹងគាត់ស្លាប់ប្តីហើយនៅតែខ្លួនឯងហើយពីអ្នកកូនប្រុសញាតិញោមពីអ្នកកូនប្រុសហើយកូនប្រុសហ្នឹងអត់យកប្រពន្ធទេកាលហ្នឹងនៅរស់ស៊ីចាំម៉ែដល់កូនហ្នឹងកំឡោះទៅម៉ែជាគិតទៅខ្លាចកូនអត់អនាគតកូនខ្លួនឯងយកប្រពន្ធណាកូននោះអត់យកទេដល់និយាយម្សាទៀតកូនខ្លួនឯងយកប្រពន្ធណាកូនម៉ែចង់ឲ្យកូនឯងមានគ្នាព្រោះម៉ែចាស់ហើយមិនដឹងស្លាប់កាលបានកូនគេពោលថាអើខ្ញុំចង់យោឯម៉ែខ្លាចក្រែងបានប្រពន្ធមកប្រពន្ធហ្នឹងគេចាត់បានមួយម៉ែឯងដល់ទៅពេលម៉ែនិយាយជាលើកទី3កូនអនោះអឺឥឡូវតាមម៉ែឯងនោះចឹងដល់តាមម៉ែទៅស្ដែងដឹងគេនោះស្លាប់អូដែរនៅតែម៉ែដល់កាឲ្យនៅជាមួយគ្នាញោមឯងមើលម៉ែ2អូអត់មានទេណាអូអត់មានទេម៉ែឡើង2ឯងម៉ែខាងស្រីមួយម៉ែខាងប្រុសមួយដល់ទៅពេលអាកូនប្រសាស្រីវាដបងយោចាត់ម៉ែទេដល់តែពេលយូរទៅវាធុញចាស់ចាស់ហឹងពី7ហងអញ្ចឹងបានថាផ្ដាំញាតិញោមចាស់ហើយកុំប្រកាន់ខ្ញីកាន់តែចាស់កាន់តែហឹលឯងកាន់តែចាស់កាន់តែប្រកែកនិយាយដើមកូនប្រសាអាហ្នឹងប្រយ័ត្នតែគេត្រូវគ្នាគេចម្លិះឲ្យទៅធ្វើយាជីនេះប្រាប់យកតបុនទេញោមចាស់ខ្លះហ្នឹងដើររួយប៉ុន្តែមាត់និយាយដើមកូនដូចម្ទេសអាឃើញកូននោះហ្នឹងអត់និយាយឃើញអ្នកដតីចូលមកកូនឯងទៅបាត់ចាក់រុកអញហល់ថ្ងៃចង់ទៅងាប់ទេអញចង់រស់ទេគ្មានអីស៊ីទេហងអើយប៉ុន្តែសាច់ដូចតឡាយគ្មានអីស៊ីចេះកុហកគេអញ្ចឹងយាយព្រំពីរអ្នកហ្នឹងណាដូចយាយនេះមិនមើលលំមូលធ្លញយាយនេះហើយជាថាងអត់អីស៊ីទេកណាអាណាជឿណាអញ្ចឹងបានថាដល់តែពេលអើចាស់ខ្លះតាចាស់ហើយចាស់ចិត្តច្រើនណាក្មេងអាងយំមែនទេក្មេងខឹងអាងយំចាស់ខឹងអាងអីអាងស្លាប់ណាកំដល់កណាប្រយ័ត្នអញលេងឲ្យឃើញមុខអញបន្តធ្វើដូចគេឲ្យចង់នៅអញ្ចឹងបើថាស្លូតគេចេះចង់ឲ្យនៅទៅបើថាមើលអញអញៃអារបៀបដើមកើតអីមិនកើតមាត់មិនស្ងៀមគេដុតធូបមួយថ្ងៃ3ដងបងហើយបងឲ្យទៅបាត់បាត់អូយបែនោះអញអញញ៉ៃមកបងដល់ម៉ែឃើញអញ្ចឹងម៉ែថាចុះហើយបនស្អីគេកូនមាត់អេអូបនឲ្យម៉ែអាយុវែងអាយុវែងស្អីបនឲ្យទៅហ្នឹងណាមកវាចាស់ហើយនិយាយច្រើនពេកនិយាយនោះនិយាយហ្នឹងហើយអាត្មាជួបតើមែអាត្មាមិនជួបទេជួបឃើញអាត្មាទៅដល់ដល់ទឹកភ្នែកលោកចៅមកពីណាទឹកភ្នែកហូរមកមិនដឹងពីណាអាដល់ពេលបែបកូនក៏ធម្មធម្មតាដែរដល់ពេលឃើញកូននៅក្រោយទឹកភ្នែកជូតវិញជូតខ្វោកគាត់ណកូនចូលទៅដាំបាយបាត់យំទៀតអើយវេទនាពិបាកប៉ុន្តែសាច់កើពើពីស៊ីអត់អស់ឯសាច់ហើយថាកូនចិត្តមិនបានទៀតដើរអត់រួចខ្វិនជាប់អាទេស10ឆ្នាំជាងចិត្ត20ឆ្នាំផ្ទះអត់មានធំខ្លាំងស្អុយបន្តិចទេកូនគេនោះអស់ចាមកដាក់វេនគ្នាងូតទឹកមួយថ្ងៃពីរដងហើយបាយទឹកនំចំណីមិនងូសាច់ដូចតឡាចយេនឹងហើយសខ្ចីគាត់ចៅកូនចៅចិនហើយអាយុ6ជាងហើយដល់ទៅពេលអ្នកដតីមកដល់ក៏យំដាក់គេហូតមិនបាច់អ្នកដតីតែអាត្មាទៅក៏យំដាក់ដែរហើយបានអាត្មាផ្លោយសួរញោមនោះញោមមិនបាននិយាយជាយំតែអញ្ចឹងតែអញ្ចឹងអ្នកណាក៏ដោយតែចូលមកដល់ក៏យំដាក់គេថាកូននេះអត់អញ្ចឹងកូននេះអត់មើលណែតើអញ្ចឹងទៅញាតិញោមគាត់មើលហើយកូនគេមើលថែប៉ុណ្ណឹងថាគេចាត់បានទៀតប៉ះកូនដល់អាត្មាតែនិយាយច្រើនយកស្គុតបាត់មាត់មកអញ្ចឹងបានសំមុខមិនអញ្ចឹងឯងមកឲ្យកុំហ្នឹងហើយកុំមាត់ច្រើនតាមាត់ច្រើនកូនគេបាក់អញ្ចឹងហ
ឯកូននឹងចឹងដែរបើថាម៉ែឪចាស់ចាស់យើងត្រូវមើលដែរកុំចាំដល់គាត់ទាជួនកាលម៉ែខ្លះគាត់មិនហ៊ានទាយើងទេព្រោះគាត់ទាកូនថាម៉ែនេះវាអន់ពេកតែឃ្លានពេកកូនគេក្មេងថាគេទាចាស់ឯងចាស់ទាស្អីដែរអញ្ចឹងយើងត្រូវដឹងថាគាត់ចាស់ហ្នឹងគឺព្រឹកព្រលឹមឡើងគាត់ហេវហើយអញ្ចឹងយើងមិនចាំបាច់ដល់គាត់ទាអីហូបហេវអីហូបអីអត់ទេបាច់ចាំគាត់ទាទេបើសិនជាយើងឆ្លាតឃើញគេលក់ឃើញគេអីចឹងហូតទៅចង់កាទៀវកាទៀវចង់បបោបាញ់កាញ់ក៏បាញ់កាញ់អា4កាញ់ក៏4កាញ់ទៅដាក់មកយាយមកគុំតាមកគុំដាក់អស់យកមកមកគុំទៀតមកម្នាក់មកគុំម្នាក់មកគុំទៅណាមិនចេញតាមច្មោះហើយម៉ែចាស់ចាស់នឹងចឹងដែរកូនគេជូនលុយ100,000 200,000ហេវអីហូបហេវអីហូបបនចូលតិចតិចនោះសល់ប្រមាណចាយវាអាណានេះក៏មករបៀបមានម៉ែខ្លះអើយឯងមិនហ៊ានចាយទេអាកូនគេថាម៉ែមកព្រឹក5,000ណាអត់ហ៊ានចាយទេនំបចុកគេ1,500ប៉ិនទឹកសឡគេថែម4វែកអីវ៉ាន់នោះអាហ្នឹងនៅខេត្តតាកែវមិនបានខេត្តកំពង់ចាមយើងទេនិយាយខេត្តតាកែវនោះទេញោមណាអាត្មានិយាយតែយាយយាយខេត្តតាកែវទេមិនបានថានិយាយដុំនេះទេយើងដុំនេះត្រំត្រូវចងល់ណាស់ហើយមកមុខអ្នកត្រំត្រូវហើយមកនិយាយព្រមពីនេះត្រំត្រូវមកលោកអើយលោកមុខនេះមុខតវត្តស្រាក់ពេញមកវិញពេញលើសដើមញោមស្រួលមួយខែ4សិលថ្ងៃសិលទៅរហូតទៅម្ដាលខានទៅយកមហោពីវត្តមកផ្ទះមកនិយាយសំមុខនៅអូសំតាតានោះក៏សំដែរមិនតែនិយាយអីទេគេណាហើយដល់ឡាពេលដល់ឡាពេលគេជូនលុយជូនកាក់អាចោតធម្មតាលុយកាក់កូនគេចេះជូនគេឃើញយើងចាស់នោះហើយនិយាយខ្លះមិនហ៊ានទិញហូបច្រើនទេអាហេវតាមពិត5,000ក៏អស់ដែរប៉ិនមិនហ៊ានទិញទេទិញ1,500ឯងហូបហើយនោះហេវទៀតហើយចេះគិតតែមហូបវាឆ្អែតហ៊ានចាយទេទុកពេលក្រែងចាស់អត់មានពេលក្រែងឈឺខ្លាចគ្មានអីខ្លាចវាឈឺអញ្ចឹងគ្មានលុយមើលអញ្ចឹងហូបតិចតិចបានហើយសំលុយទុកពេលឈឺអាត្មាប្រាប់ថាបើយើងហូបឆ្អែតវាមិនចេះឈឺទេដឹងមូលហេតុអីបានវាឈឺទេមកពីអាឃ្លានហើយកំរិះមហានតិញហ្នឹងអាហ្នឹងបានឈឺទេគាត់ថាមិនដឹងប្រាប់យកប៉ុនងាប់អើយហើយបើយើងហេវតិញហូបហេវតិញហូបចែកបានអីឈឺមែនទេមែនមិនមែនមូលហេតុដែលនាំឲ្យចាស់ចាស់ឈឺមកពីហេវហើយអត់ហ៊ានតិញច្រើនតិញតិញតិញអូចំយាយអើយនឹងប្រាប់យាយឲ្យហើយអញ្ចឹងហ្នឹងហើយហូបឲ្យឆ្អែតឆ្អែតធម្មតាធម្មតាកូនកូនបើសិនជាម៉ែឪឈឺគេអត់មើលនឹងភ្នែកទេអស់ស្អីអស់ស្អីក៏គេមើលគេថែដែរសំខាន់ឲ្យតែម៉ែឪគាត់នៅមានជីវិតគាត់ហេវអីហូបនឹងហេវអីហូបនឹងទៅអាហ្នឹងមិនងាយឈឺទេហើយបើយើងហេវអីនៅខ្លាចអស់លុយខ្លាចខ្លាចក្រែងឈឺគ្មានលុយមើកូនគេអត់មើលភ្នែកទេម៉ែឪគេអត់បោះចោលទេកូនណាដូចកូនណាចឹងបើកូនបោះបង់ឲ្យឪចោលមានតែមួយទេគឺអាកូនដែលចូលបច្ចេកលោកហ្នឹងហ្មងអាហ្នឹងដឹងរបស់ម៉ែឪចោលព្រោះវាថាម៉ែឪគ្មានគុណផងតែបើអ្នកកាន់ពុទ្ធសាសនាអ្នកជឿបនបាបច្បាស់លាស់ពិតប្រាកដគេមិនបោះបង់ម៉ែឪចោលទេចឹងបានផ្ដាំម៉ែម៉ែចាស់ចាស់បើសិនជាចង់រស់បានយូរហេវអីហូបឲ្យឆ្អែតហេវអីហូបនឹងហេវអីហូបនឹងប៉ុន្តែមើលផងបើអត់ថ្មិញកុំហូបច្រើនដែរបើហូបហូបអាណារៀងអើតួនតួនរៀងម៉ត់ម៉ត់អីចឹងលេងថាអើចាស់ហើយលេងដឹងចង់កាទៀវសាច់គោអីអាសាច់គោអត់ថ្មិញហងជាញុំញុំលេបញុំញុំលេបដល់ចោបកកលៀនភ្នែកថ្លែដោយតកែក្នុងរនអាស័យអាចឹងមិនអាដែលអាដែលហើយញោមឃើញទេអានេះអាត្មាចូលសាច់រឿងនិយាយមករឿងហ្នឹងហើយចប់ទៅមកដល់ទៅពេលអញ្ចឹងទៅចិញ្ចឹមម៉ែម៉ែនាងកូនប្រសាហ្នឹងគេធុញដល់គេធុញម៉ែក្មេកម៉ែគេចេះអាម៉ែបកើតខ្លួនគេស្រឡាញ់ដល់ម៉ែក្មេកគេស្អប់ដល់អញ្ចឹងគេញុះប្តីបងប្របាក់ហ៎បងម៉ែបងឯងសម្លាប់ចោលហ្មងថាអញ្ចឹងដល់ប្តីនោះថាអីអូនសម្លាប់ម៉េចម៉ែអ្នកមានគុណអឺមានគុណក៏មានប៉ុន្តែបងឯងម៉ែបងឯងដូចម៉ែខ្ញុំហ្នឹងគេចឹងថាអញ្ចឹងម៉ែបងឯងអញ្ញៃអញ្ញៃអូបាក់បាយទឹកនំចំណីជួនកាលបរិយអញ្ញៃអញ្ញៃបងឯងមិនដឹងឲ្យខ្ញុំអានេះវេទនាចង់ងាប់សពគ្រប់បែបយ៉ាងបបាក់មើលហ៎បងកើមកើសម្លាប់ចោលញុះប្តីអញ្ចឹងម្ដងពីរដង3ដងប្តីជឿតាមដល់ប្តីអើធម្មតាម៉ែចាស់ទាំងពីរនេះគាត់ដេកក្រេពីរដាក់ជាប់គ្នាដល់អញ្ចឹងប្តីជឿតាមប្រពន្ធនេះកូនអញ្ចឹងមិនថាកូនរបស់សាបបាក់ទុកចិត្តញោមកូនរបស់សាបបាក់ណា
ក្រៅតែពីឡុងចាន់ថាកុំទុកចិត្តខ្ញុំឡុងចាន់ថាបើបានធ្វើកូនប្រសាសំណាងអូម៉ែខ្ញុំគិតម៉ែអូសងខាងមកនិយាយទៅបើគាត់ណាសឹកទៅមិនដឹងរស់ស៊ីស្អីតែឯងជាអទេសជាសោតសឹកទៅមិនដឹងរស់ស៊ីស្អីដែរវេទនាបងឃើញទេដល់អញ្ចឹងទៅមានអីជឿតាមប្រពន្ធដល់រួចហើយប្តីនោះប្រាប់ឥឡូវអញ្ចេះម៉ែអូនឯងដេកក្រេខាងណាម៉ែបងដេកក្រេខាងណាម៉ែបងឯងយើងមើលចេះទៅម៉ែបងឯងខាងឆ្វេងម៉ែខ្ញុំខាងស្ដាំឥឡូវអញ្ចេះអូនឯងយកអាកណាត់លឿងលឿងទៅចងក្រេម៉ែបងចាំប្រលប់ម៉ោងប្រហែល4យើងផ្សែងគាត់ទម្លាក់តលេក្រោយផ្ទះឲ្យខ្លាក់ឆ្លាមកពើស៊ីហ្មងហើយក្នុងរឿងហ្នឹងគេនិយាយថាក្រោយផ្ទះហ្នឹងមានតលេមួយធំមានឆ្លាមមានកពើទៀតដល់តែពេលអាប្រពន្ធដេកលក់ប្តីឯនោះវាលួចស្រាយអាកណាត់លឿងពីក្រេម៉ែវិញមកចងក្រេម៉ែប្រពន្ធដល់តែពេលអូនដល់ម៉ោងផ្សែងចាស់ហ្នឹងទម្លាក់អេប្តីវាឆ្លាតកន្លែងហ្នឹងតិចដែរញោមដល់ពេលសែងទម្លាក់រុះសែងទម្លាក់ប្រាវកពុយឆ្លាមស៊ីអស់ទៅដល់ព្រឹកព្រលឹមឡើងនាងប្រពន្ធជុំអាមិនចងក្រេកែក្រេម៉ែបងអើមិនមកងាប់ម៉ែខ្ញុំបានប្តីថាបងណាទៅដឹងបើទៅងាស់គ្នាអូនឯងដឹងបើទៅណាល់គ្នាហ្នឹងនេះអត់សុកចិត្តទេអត់សុកចិត្តទេត្រូវសម្លាប់ទាំងពីរមកបានសុកចិត្តគាត់ថាបើម៉ែគេស្លាប់ឯងម៉ែបងឯងក៏ស្លាប់ដែរនេះវាអញ្ចឹងទេខ្ញុំដល់ឡើយអញ្ចឹងទៅស្រាប់ប្តីគេឲ្យយោបល់ទៀតថាឥឡូវអចេះបើយើងសែងគាត់ទម្លាក់ទឹកអដែលខ្លាចគេសង្ស័យខ្លាចអ្នកភូមិសង្ស័យឥឡូវសែងគាត់យកទៅដុតក្នុងព្រីភ្នំម្ដងមានអីញោមម៉ោងប្រហែល4អោចាស់ហើយអាយុ8ទៅហើយមានកម្លាំងបលាំងឯណានៅដឹងដូចគេតែទម្លាក់ទៅភ្លឹបដាក់ភួយដាក់អីគ្រប់10ហងម៉ែទៅឲ្យគេសែងប្រយទៅញោមដល់សែងទៅដល់កន្លែងនោះគេដាក់កោសដាក់អីហើយស្រែកក្រោមខេហ្នឹងឲ្យតានេះដាក់គួរដុតយកបណ្ដោយដល់ពេលហើយសាប្រអាប្តីនឹងភ្លេចដាក់ដីភ្លើងទៅភ្លេចដាក់ដីកេះទៅសាដាញ់ប្រពន្ធអត់ទៅយកចុះមេងមិនតាន់ភ្លឺផងអូនទៅយកដីកេះហេអត់ហ៊ានទៅខ្លាចខ្មោចលងហេហេទៅយំលេអត់ទៅខ្លាចខ្មោចលងអញ្ចឹងទៅទាំងពីរនេះដល់ទៅទាំងពីរនេះអត់ផ្លូវវាឆ្ងាយដែរគ្រាន់តែទៅអញ្ចឹងទៅម៉ែនោះមើលទៅញោមទៅទឹកសើមភ្ញាក់ឡើងអូអញនៅឯណាជិះអញដល់អឺតមើលក្រោមគ្រែចុះមិនស្អអស់អញ្ចឹងអូកូនក៏យកអញមកដុតក៏យកអញមកដុតទាំងរស់មានអីញោមយាយនឹងដឹងខ្លួនដល់ឲ្យយាយនឹងដឹងខ្លួនដល់ឲ្យយាយនឹងដឹងខ្លួនញាតញោមហើយស្រាប់តែគាត់បើកភួយឡើងទៅគាត់យកអាប៉ពេងាប់នៅក្បែរហ្នឹងដាក់ហ្នឹងទៅគ្របភួយពីលើទៅអាកូននោះគាត់ថាអឺអាហ្នឹងម៉ែហើយគេមិនបានមើលឃើញសងំគេថាម៉ែបើថាយើងប៉ះខ្លាចគាត់ខ្លាចក្រៃគាត់ភ្ញាក់តាមពិតម៉ែនោះដាក់អាសពទៅពេខ្មោចទៅពេនៅហ្នឹងហើយគ្របកណាត់ហើយគាត់ដើរទៅបាត់ទៅមានទៅផ្ទះទេខ្លាចគេចាប់ដុំដងទៀតដល់អញ្ចឹងទៅកូននោះគាត់ថាអាហ្នឹងម៉ែហើយគេស្មានថាម៉ែហើយគេដាក់សាំងដាក់អីដុតឆេះខ្ទេចជាខ្ទេចបាត់ទៅបើតាមពិតម៉ែឡើងបាត់ហើយម៉ែនោះដើរទៅម៉ែញោមម៉ែដើរទៅឃើញរូងមួយឃើញអាចោវាលួចទ្រព្យសម្បត្តិអ្នកស្រុកឯណាបានមាសបានប្រាក់មកបង្វាច់សពបានអាមាសប្រាក់ហ្នឹងនឹកដល់កូនថាអឺកូនអញវាកំពុងអក្រផងបើសិនជាបានមាសមកវិញប្រាក់មកវិញដឹងវាល្អយ៉ាងណាទេញោមណែញាតញោមគិតមើលកូនគេយកទៅដុតប៉ុណ្ណឹងហើយនៅឆ្លៀតអាណិតកូនទៀតអ្នកចាត់ម៉ែចាត់ឪអញ្ចឹងញាតញោមគិតមើលដល់ពេលអញ្ចឹងទៅសពពេលព្រឹករៀងស្រាងស្រាងច្បាស់បន្តិចនិយាយនឹងថាធ្វើដំណើរទៅផ្ទះណាព្រោះនឹកឃើញថាតើបានមាសប៉ុណ្ណេះកូនដឹងអ្វីអហើយដល់ទៅពេលហើយអីហើយញាតញោមអាចោនឹងដល់ទៅពេលអង្កាលវាលួចអ្នកស្រុកវាដាក់ទាំងយប់ដល់ពេលរៀងភ្លឺច្បាស់បន្តិចវាថាវាចាំមកយកដល់មកយកឃើញយាយនឹងនៅអង្គុយហ្នឹងឃើញយាយនឹងនៅក្នុងហ្នឹងសាប់អាចោគេថាសង្ស័យអាព្រៃបីសាច់ហ្មងមិនស្រួលដឹងតែព្រៃបីសាច់បើមិនខ្មោចព្រៃបីសាច់គឺយាក់ហ្មងដល់អញ្ចឹងគេទៅហៅគ្រូលោកគ្រូជួយពាត់សិមាបន្តិចព្រោះនៅកន្លែងមាសប្រាក់ខ្ញុំទុកនៅហ្នឹងសោះមានព្រៃបីសាច់មានអីនៅហ្នឹងសាប់តែគ្រូគេថាមុខងាររបស់គេគេថាឲ្យប៉ះព្រៃបីសាច់ដឹងត្រូវមាត់គេសូតតាំងពីផ្ទះមកមាត់អីអូយអីអូយអីអូយមកមកស្អីខ្លះនេះដល់មកឡោសូតផ្លុំឲ្យពាត់មិនជាប់ដល់ពាត់មិនជាប់សាប់តែគ្រូនឹងថាមែនខ្មោចព្រៃបីសាច់ឲ្យដឹងយាក់ហ្មងព្រោះផ្សុកបើពាត់មិនជាប់សោះសាប់តែនិយាយនឹងថាអញមែនយាក់ទេហើយអញក៏មិនមែនខ្មោចដែរអញនោះទេមកចូលមកចែកមាសគ្នាបើមិនអាចតែមកហើយកុំឲ្យវាបែកការណានិយាយនឹងថាអញ្ចឹងមកចូលមកចែកមាសគ្នាអត់ទេយាយឯងដល់ខ្មោចព្រៃបីសាច់បើមិនព្រៃបីសាច់យាក់ហ្មងដល់និយាយនឹងថាអញមនុស្សទេណា
ឥឡូវបើមិនជឿលៀនដាដាក់មាត់អញមើលអាអាគ្រូនឹងលៀនដាដាក់មាត់យាយនឹងខំជាប់ដាគាត់ជាប់អាយាយនឹងនៅថ្មិញពីសងខាងនោះដល់ខំដាអាគ្រូនោះទៅដល់មុំរួចអាគ្រូគាត់ថាអូយមែនខ្មោចព្រៃបិសាចតងយកពាន់ជាប់មែនឯងរត់បាត់ជើងសប្រុងញុំសាប់អាចោនោះគាត់ថាប្រហែលគ្រូផងនៅរត់ជាប់ទ្រាំអញអានោះដាក់ម៉ាស៊ីនកាយរត់បាស់ដីដូចគ្នាញាតញោមយាយនោះបានមាសម៉ាក់ប្រាក់ម៉ាំងវិចដើរទៅរកកូនសាប់កូនស្រុកកូនភាសាស្រីគេឃើញយាយនឹងកាន់មាសទៅគេរត់ទៅទទួលគេថាម៉ែឯងម៉ែម៉ាក់ឯងមកពីណាម៉ែបាត់យូរមកម៉េះម៉ែណែវាអាចែញាតញោមគាត់មកហ្នឹងឃើញមាសម៉ែកាន់ទៅម៉ាក់ឯងបាត់ទៅណាម៉ែអើយម៉ែអញមានទៅណាអញទៅក្នុងព្រៃហ្នឹងហើយឃើញមាសឃើញប្រាក់ម៉ាំងវិចហ្នឹងអូនិយាយចឹងម៉ាក់ឯងក្រែងខ្ញុំពីអ្នកប្តីខ្ញុំដុតម៉ាក់ឯងអូឃើញទេណែខ្ញុំយកម៉ាក់ឯងទៅដុតចឹងបានម៉ាក់ឯងបានមាសបានប្រាក់ហ្នឹងម៉ាក់ឯងចាស់ផងខ្ញុំដុតហើយកើបានប៉ុណ្ណឹងបើខ្ញុំក្មេងវិញម៉ាក់ឯងដុតខ្ញុំម្ដងខ្ញុំមិនដឹងកើបដឹងតែកើបបានច្រើនជាងម៉ាក់ឯងហ្មងអាហ្នឹងគេថាមាសប្រាក់ហ្នឹងបានដោយសារគេយកម៉ែហ្នឹងទៅដុតហើយម៉ែហ្នឹងកើបយកមកហើយគេថាម៉ែដុតខ្ញុំម្ដងព្រោះខ្ញុំក្មេងកើបបានច្រើនជាងម៉ែឯងណែគេថាអញ្ចឹងហើយយាយនឹងថាអញដុតទេព្រោះគាត់ខឹងដែរយកគាត់ទៅដុតប៉ិនមានបានដុតគាត់ដឹងភ្លូខ្លួនតនគាត់ដើរទៅបាត់ទៅបានមាសម៉ាំងវិចហ្នឹងគេថាបានមាសប្រាក់ហ្នឹងស្មានថាយាយនឹងមិនបានមកពីណាទេប្រហែលបានមកពីកន្លែងគេដុតហ្នឹងហ្មងគេថាអញ្ចឹងដុតគាត់ស្លាប់ហើយបានតកើបយកមករស់វិញដល់អញ្ចឹងគេបិចេះម៉ែឯងដុតខ្ញុំម្ដងខ្ញុំក្មេងកើបបានច្រើនជាងម៉ែឯងទៀតដល់ម៉ែថាអញដុតហ៎អញ្ចឹងឲ្យប្តីខ្ញុំដុតមានអីឲ្យប្តីដុតញោមម៉ែប្តីអត់ដឹងដែរវាល្ងងដែរគោអស់ហើយដុតប្រពន្ធងាប់ធ្លាក់នរុទល់ថ្ងៃហ្នឹងអត់តាន់ឡើងមកផងហើយអាប្តីនោះមិនឆាតិដ្ឋិកំណត់យល់អក្រក់ជាមួយប្រពន្ធដែរញោមម៉ែធ្លាក់នរុទៅអោយគ្នាតើទាំងពីរនាក់ហ្នឹងមិនតាន់ឡើងមកទេអញ្ចឹងបានថាហ្នឹងហើយដោយសារតែតោស្រឡាញ់ប្រពន្ធភ្លេចម៉ែភ្លេចឪចឹងបានថាស្រឡាញ់ប្រពន្ធស្រឡាញ់អីនឹងស្រឡាញ់ឲ្យស្មើប្តីប្រពន្ធនឹងគឺថាស្រឡាញ់ឲ្យស្មើម៉ែឪនឹងហើយម៉ែឪក៏ស្រឡាញ់កូនឲ្យស្មើគ្នាដែរញាតិញោមណាដោយបច្ច័យទាំងឡាយ4នេះយើងធ្វើពេលនេះគឺដំកំដំកើងគាត់ឲ្យខ្ពស់មុខខ្ពស់មាត់នៅក្នុងភូមិស្រុកចឹងណាញាតិញោមតែដល់ពេលហើយពីប៉ុននោះមែនយើងមិនគិតកត់ទៀតទេនៅតែគិតដដែលរដូវប៉ុនសន់ទៀនមានភ្ជុំប៉ុនដាក់ប៉ុនកឋិនចូលឆ្នាំអីចឹងឯណាដល់ពេលដល់ពលាដល់រដូវកាលដល់អីហ្នឹងគឺតែងតែមកចូលរួមតែងតែមកជូនលុយជូនកាក់ម៉ែអូយនិចនឹងសូមឲ្យញាតិញោមទាំងអស់ធ្វើសេចក្តីល្អជាមួយគាត់រហូតចឹងទៅតាន់គាត់នៅមានជីវិតញាតិញោមសូមអនុមោទនា